្នុងព្រះជាដកដែលនឹងត្រូវសម្ដែងចាត់ចូលទៅនៅក្នុងនិទានចូលទៅនៅក្នុងនិទានណាព្រោះព្រះអង្គសម្ដែងប្រវត្តិផ្សេងផ្សេងបើយើងសម្ដែងទៅជានិទាននោះគឺមាន3និទានមាន3និទានគឺទូរេនិទាន1អវិទូរេនិទាន1និងសន្តិគេនិទាន1មាន3និទានដើម្បីជាការសម្ដែងឲ្យងាយយល់ដែរងាយយល់ក្នុងការសិក្សាស្ដាប់នៅប្រវត្តិនៅក្នុងបជាដកនឹងចំពោះប្រវត្តិរឿងរ៉ាវតាំងតែពីព្រះបរមពោធិសត្វតថ្នានៅទៀបបាតមូលនៃព្រះសម្មាសម្ពុទ្ធទីបង្កតាំងតែពីសមេតបណ្ឌិតមកតើគ្នានឹងព្រះអង្គក្នុងអត្ថភាពជាព្រះវេស្សន្តរហើយបានទៅកើតនៅក្នុងឋានតោសិតនឹងគេហៅថាទូរេនិទានតាំងតែពីសមេតបណ្ឌិតមករហូតមកដល់ព្រះវេស្សន្តរហ្នឹងប្រមាណជា550ជាតិហ្នឹងដែលលើកមកណាហ្នឹងគឺរឿងរ៉ាវទាំងអស់នឹងចាត់ចូលទៅនៅក្នុងទូរេនិទានហ្នឹងហើយតាំងតែពីព្រះអង្គចោះចាកបដិសន្ធិពីចោះពីតោះសិតមកមកបដិសន្ធិក្នុងអត្តភាពជាមនុស្សនៅនគរកបិលផោះរហូតដល់ព្រះអង្គត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណនៅក្រោមពោធិបណ្ឌលនិងឈ្មោះថាអវិទូរេនិទានគឺការនិទានរឿងរ៉ាវដែលមិនឆ្ងាយទេនឹងចំណែកសន្តិគេនិទាននោះគឺសំដៅទៅនៅក្នុងការដែលព្រះអង្គត្រាស់ដឹងរហូតមកតាំងតែតាំងតែពីព្រះអង្គត្រាស់ដឹងរហូតមកឈ្មោះថាសន្តិគេនិទាននឹងអញ្ចឹងយើងនឹងបានសិក្សាទាំង3ចំណុចនឹងគឺទូរេនិទាននិទានដែលកន្លងមុនយូរហើយនិទាននឹងយូរហើយអានឹងអវិទូរេនិទាននឹងគឺតាំងតែពីព្រះអង្គចុតិមកកំណត់ចុងក្រោយនឹងរហូតដល់ត្រាស់ដឹងហើយដល់សន្តិគេនិទាននឹងគឺក្នុងកំឡុងដែលព្រះអង្គត្រាស់ដឹងនឹងឯងអានឹងអញ្ចឹងយើងនឹងសិក្សាតាមដាប់ដោយពីទូរេនិទានមកមុនអានឹងនៅក្នុងកាលនោះរាប់ពីផតកាត់នេះថយក្រោយទៅប្រមាណជា4អសង្ខៃនិង100000ផែនដី4អសង្ខៃនិង100000ផែនដីរាប់ថយក្រោយអំពីផតកាត់នេះទៅ
មាននគរមួយឈ្មោះនគររមអមរវតីណាអមរវតីនគរអមរវតីឬក៏អមរវតីនៅក្នុងនគរនោះមានព្រាហ្មណ៍ម្នាក់ឈ្មោះសុមេតណាឈ្មោះសុមេតអាស្រ័យនៅលោកជាអ្នកមានកំណើតល្អមានកលនឹងបរិសុទ្ធតាំងតែចំណែកខាងមេត្តាចំណែកខាងបេតារាប់ដំណរមក7ជួរតកូលហើយហើយនឹងជាត្រកូលដែលបរិសុទ្ធមិនមានអ្នកណាដើម្បីទាំងតេះទៀលបានទេសមេតព្រាមសមេតព្រាមនឹងមានរូបស្អាតគួរឲ្យពេចពើរមិលមើលគួរជ្រះថ្លាប្រកបដោយសម្បល់និងស្អាតក្រៃលែងសមេធៈព្រាហ្មណ៍និងឯនឹងសមេធៈព្រាហ្មណ៍មិនបានធ្វើការងារដតីអីទេក្រៅតែពីការសិក្សានៅសិល្បៈសិលសាស្ត្រនៅក្នុងព្រាហ្មណ៍តែប៉ុណ្ណោះក្រោយមកមេតាបេតារបស់សមេតព្រាហ្មណ៍នឹងក៏រស់នៅទៅតាមសំគួរដល់វ័យក៏ធ្វើកាលកិរិយាធ្វើកាលកិរិយាទៅទាំងដែលសមេតព្រាហ្មណ៍នឹងនៅវ័យក្មេងនៅឡើយទេថ្ងៃមួយនឹងមានបរោះដែលចិត្តស្និទ្ធដែលធ្វើនៅអំពើជាប្រយោជន៍ដល់សុមេធៈព្រាហ្មណ៍នឹងបានកាន់នៅបញ្ជីទ្រព្យសម្បត្តិដែលជាអ្នកកាន់ឃ្លាំងក៏បើកទ្វារឃ្លាំងដែលពេញទៅដោយមាសប្រាក់កែវមណីកែវមុខក្តាជាដើមហើយក៏បានប្រាប់នៅសុមេធៈព្រាហ្មណ៍នឹងថាទ្រព្យទាំងអស់នេះគឺតមក7ជួរតកូលហើយ7តំណហើយដែលទ្រពនឹងតាំងតែពីបៃតាមេត្តាតាំងពីចិត្តាជីដូនចិត្តាតាំងពីតាទួតតាលួតនឹងមកតមក7ជួរហើយទ្រពសម្បត្តិនឹងនៅនឹងណាសូមលោកម្ចាស់នឹងប្រើប្រាស់ដើម្បីចាត់ចែងទ្រពនឹងទៅតាមការគួរចោះអញ្ចឹងសមេធបណ្ឌិតកថាជីដូនជីតារបស់យើងសន្សំទ្រពទុកមកច្រើនយ៉ាងនេះការដែលលោកធ្វើកាលកិរិយាទៅគួរតែកាន់យកកហបណៈនឹងជាប់ទៅតាមខ្លួនទៅគួរតែយកទៅតាមតែពុំអាចយកទៅបានឡើយស្លាប់ទៅហើយនឹងក៏លះនៅអ្វីអ្វីដែលមានទាំងអបាមានឹងទៅអត់មានបាននាំនៅទ្រពទាំងអស់នោះទៅតាមទេបានសមេធបណ្ឌិតនឹងថាណាហើយចុះយើងគួរនឹងកាន់យកនៅទ្រពនោះទៅជាមួយខ្លួនឲ្យបានតាំងចិត្តអញ្ចឹងណា
ដែលញាតិញោមចឹងប្រឹងប្រែងបំពេញនៅបុណ្យកុសលហ្នឹងដូចជាការដែលរៀបចំទុកដាក់នៅទ្រព្យសម្រាប់ធ្វើដំណើរទៅជាមួយប្រសិនបើយើងមិនប្រឹងប្រែងបំពេញបុណ្យកុសលទេពេលណាមួយយើងនឹងចោលទេយើងនឹងចោលទៅហើយមកត្រូវភ្លើងចរាភ្លើងជាធិភ្លើងមរណៈនឹងខេះណែខេះទៅយើងនឹងត្រូវវិនិច្ឆ័យវិន័យទ្រព្យសម្បត្តិมันអាចដើម្បីនឹងយកជាប់ទៅតាមខ្លួនបានទេដល់សមេតបណ្ឌិតនឹងបានពោលឡើងថាយើងនឹងយកទ្រព្យទាំងអស់នេះទៅតាមឲ្យបានអានឹងបានសមេតបណ្ឌិតនឹងកាត់ដូច្នេះហើយនឹងក៏ចូលទៅគាល់ព្រះរាជាទូលព្រះអង្គថាសូមឲ្យព្រះអង្គនឹងទូងស្គរប្រកាសអស់អ្នកស្រុកអ្នកណាដែលត្រូវការនៅទ្រព្យសម្បត្តិនឹងចូលទៅយកនៅទ្រព្យសម្បត្តិរបស់សមេធព្រាហ្មណ៍ទៅហ្នឹងទូលទៅព្រះរាជាហ្នឹងហើយក៏សូមព្រះរាជានឹងដើម្បីនឹងទៅបួសជាតាបោះណាបីទៅបួសជាតាបោះនៅក្នុងព្រៃទៅហ្នឹងបានព្រះរាជានឹងក៏ឲ្យគេទូងស្គរទៅដើម្បីនឹងនាំគ្នាទៅយកទ្រព្យរបស់ព្រាហ្មណ៍ឈ្មោះសមេធៈនឹងបានក្នុងសមេធៈកថាបានសម្ដែងប្រវត្តិរបស់ព្រះសមេធៈបណ្ឌិតនឹងថាក្នុងទីបំផុតនៃ4អសង្ខៃនិង100,000កាប់មាននគរឈ្មោះអមរវតីឬមានឈ្មោះមួយទៀតថាអមរអមរៈជានគរដែលកកកងដោយសម្លេង10ប្រការណែដោយសម្លេង10ប្រការណែជាទីរីករាយគួរពេចពរមិលមើលនគរអមរវតីនឹងណែជាទីរីករាយនៃចិត្តជានគរបរិបូរដោយបាយនិងទឹកទាំងមិនស្ងាត់ដោយសម្លេង10យ៉ាងមានសម្លេងដំរីសម្លេងសេះសម្លេងស្គរសម្លេងសាំងនិងសម្លេងរត់ជាដើមសម្លេងទាំង10ប្រការនឹងដូចថាអូអ្នកអើយចូលបរិភោគណែចូលផឹកចូលទំពាហ្នឹងជែកគ្នានឹងមិនមានដាច់ទេទាំងថ្ងៃទាំងយប់សម្លេងប្រគំតន្ត្រីសម្លេងប៉ិនសម្លេងមហោស្រពអីជាដើមនឹងដែលជាទីញាំងនគរនោះឲ្យរីករាយសម្រាប់ផ្លូវចិត្តហ្នឹងគឺជានគរដែលកកកងដោយសម្លេងដែលប្រកបដោយបាយនិងទឹកថាចូលទំពាស៊ីចូលផឹកជានគរដែលសម្បូរដោយសត្វនិងគ្រឿងឧបករណ៍ទាំងពួងទាំងបរិបូរដោយការងារគ្រប់យ៉ាងហ្នឹងនៅនគរអមរវតីហ្នឹងថែមទាំងនគរនោះសម្បូរទៅដោយកែវ7ប្រការកោះកទៅដោយជនជាតិផ្សេងផ្សេងមានគ្រឿងឧបភោគបរិភោគដូចជានគរនៃទេវតាអញ្ចឹង
ណាជាទីនៅរបស់អ្នកមានបុណ្យនគរដែលសបោសបាយហ្នឹងគឺជានគរជាទីនៅរបស់អ្នកមានបុណ្យណាអត់មានបុណ្យហ្នឹងគឺមិនអាចទៅនៅនគរហ្នឹងបានទេជានគរដែលសបោដោយអ្នកមានបុណ្យអាហ្នឹងបានក្នុងការនោះសមេធព្រាមនឹងដែលនៅក្នុងនគរអមរបតីនឹងជាអ្នកមានទ្រព្យសម្បត្តិច្រើនកោតមានទាំងទ្រព្យមានទាំងស្រូវច្រើនជាអ្នករៀននៅមុនចេះចាំនៅមុនដល់នៅត្រើយនៃវេទទាំង3ដល់នៅបារមីក្នុងលក្ខណៈផងក្នុងគម្ពីរអិតិហាសៈផងនៅក្នុងធម៌របស់ព្រាមផងនឹងសមេធបណ្ឌិតក្នុងការនោះលោកចេះនៅក្នុងចំណេះរបស់ពួកព្រាហ្មណ៍នឹងបានថ្ងៃមួយសមេធបណ្ឌិតនឹងក៏ចូលទៅក្នុងទីសំងំចូលទៅក្នុងទីសំងំលើផ្ទៃប្រាសាទខាងលើលើផ្ទៃប្រាសាទខាងលើនឹងក៏អង្គុយពុតភ្នែនពេនប្របាទនឹងត្រេះរិះទូមានខ្លួនឯងថាណែបណ្ឌិតព្រះបរមពោធិសត្វក្នុងកាលនោះណាណែបណ្ឌិតការកើតគឺការបដិសន្ធិគឺជាទុក្ខទូមានអញ្ចឹងអត់ទាន់បានស្ដាប់ធម៌របស់ព្រះអង្គផងប៉ុន្តែចេះការកើតគឺបដិសន្ធិនឹងគឺជាទុក្ខហើយការបែកធ្លាយនៃសរីរៈដែលជាទីកើតហើយនឹងក៏ជាទុក្ខដែរមកកើតនឹងវាជាទុក្ខដល់ទៅពេលស្លាប់នឹងក៏ជាទុក្ខដែរអាត្មាអញមានការកើតជាធម្មតាមានការចាស់ជាធម្មតាមានការឈឺស្កាត់ជាធម្មតានិងមានការស្លាប់ជាធម្មតាគួរតែអាត្មាអញស្វែងរកព្រះនិព្វានដែលមិនកើតមិនចាស់មិនមានទុក្ខមានតែសុខត្រជាអមតៈជាផ្លូវផុតចាកភពមានប្រកដីទៅកាន់ព្រះនិព្វានពិតជាមានហ្នឹងថាបើសេចក្តីទុកហ្នឹងវាមាននៅក្នុងលោកនេះចង្ការដែលមិនមានទុកឋិតថេរប្រកបមិនប្រែប្រួលជាព្រះនិព្វាននោះប្រកបជាមានហើយហ្នឹងប្រកបជាមានហើយបានលោកពូលនៅពគាថាថាសមេធបណ្ឌិតគិតយ៉ាងនេះថាធម្មតាភពថ្មីទៀតដែលនាំមកនៅសេចក្តីទុក្ខការបែកធ្លាយនៃសរីរៈនឹងក៏នាំមកនៅសេចក្តីទុក្ខដូចគ្នាសេចក្តីស្លាប់ប្រកបដោយមោហៈនាំមកនៅទុក្ខរូបដែលជារាញាប់ញីហើយក៏នាំមកនៅទុក្ខអាត្មាអញមានជាតិជាធម្មតាមានជារាជាធម្មតាមានជាតិជាធម្មតាអាត្មាអញនឹងស្វែងរកនៅព្រះនិព្វានដែលមិនចាស់មិនស្លាប់ជាទីផ្សេងផ្សានអានឹងមេតបណ្ឌិតនឹងបានពោលឡើងនៅពគាថាយ៉ាងនេះក្រោយមកសមេតបណ្ឌិតនឹងក៏គិតយ៉ាងនេះទៀតថាដែលឈ្មោះថាសេចក្តីសុខជាបដិបកចំពោះទុកសុខហ្នឹងវាមានមិនត្រូវគ្នាជាមួយនឹងទុកទេដូចជាយើងនឹងចង់បានសុខ
ប៉ុន្តែមិនត្រូវការទុកទេហ្នឹងព្រះបរមពោធិសត្វនឹងគិតអញ្ចឹងថាធម្មតាសុខតែតែជាបដិបកចំពោះទុកតែតែមានក្នុងលោកយ៉ាងណាបើភពមានវត្ថុដែលប្រសច្ចៈភពក៏ប្រកាសជាមានដែរដូចជាក្តៅមានត្រជាក់ជាទីរងាប់នៅកម្ដៅនោះនឹងមានពិតប្រកបយ៉ាងណាព្រះនិព្វានដែលជាទីស្ងប់រងាប់នៅភ្លើងមានរាគៈជាដើមក៏បីមានដូច្នេះធម៌ដែលមិនមានទោសជាធម៌ស្អាតជាបដិបកចំពោះធម៌ដែលអាក្រក់លាមករមែងមានយ៉ាងណាការជាតិគឺការកើតឡើងដល់លាមកមានសំបីព្រះនិព្វានពោលគឺការមិនកើតព្រោះឲ្យការកើតគ្រប់យ៉ាងអស់ទៅរមែងអស់ទៅបានលោកពោលនៅពាក្យថាយថាបិទុខេវិចន្តេសុខាងនាមបិវិចតេអេវង្គភយេភវេវជ្ជមានេវិភវោអិច្ឆតបបកោលោកបានពោលថាការបើទុកមានសុខក៏មានយ៉ាងណាការបើភពមានការប្រសច្ចៈភពគួរតែប្រាថ្នារកក៏យ៉ាងនោះដែរការបើក្តៅមានត្រជាក់ដតីក៏មានយ៉ាងណាការបើភ្លើង3ប្រការដែលមានហើយនោះព្រះនិព្វានដែលបុគ្គលគួរប្រាថ្នាក៏មានយ៉ាងនោះដែរក៏តែងតែមានយ៉ាងនោះដែរហ្នឹងបានសមេតបណ្ឌិតនឹងគិតដោយប្រការផ្សេងផ្សេងច្រើនណាស់លោកគិតថាបរោះដែលលិចទៅនៅក្នុងគំនរនៃលាមកឃើញស្រះបោខរណីធំដេកដាស់ដោយផ្កាឈូកមានពណ៌5អំពីចម្ងាយគួរតែស្វែងរកស្រះនោះដោយគិតថាអាត្មាអញគួរតែកាន់ស្រះនោះដោយផ្លូវណាណោការស្វែងរកនៅស្រះនោះមិនមែនជាទោសរបស់ស្រះនោះទេការមិនស្វែងរកនៅស្រះនោះមិនមែនជាទោសរបស់ស្រះនោះទេតែជាទោសរបស់បរោះនោះថាយើងប្រឡាក់ដោយលាមកអញ្ចឹងហើយសត្វតែឃើញស្រះធំមានកំពង់រៀបស្មើគួរតែទៅលាងជម្រះនៅមន្ទិលដែលប្រឡាក់ដល់រូបកាយនោះយ៉ាងណាហើយដល់តែយើងមិនបានទៅលៀងជំរះនៅមន្ទិលនៃប្រឡាក់នឹងខ្លួននឹងក្នុងស្រះនឹងដល់យើងមិនទៅមិនមែនជាទោសរបស់ស្រះទេប៉ុន្តែគឺជាទោសរបស់យើងគឺជាទោសរបស់យើងយ៉ាងណាការដែលស្រះធំគឺអមតៈមហានិព្វានដែលជាទីលៀងជំរះមន្ទិលគឺកិលេសមានការមិនទៅស្វែងរកស្រះនោះមិនមែនជាកំហុសរបស់ស្រះធំគឺអមតៈមហានិព្វាននោះទេតែជាកំហុសរបស់បរោះនោះក៏យ៉ាងនោះដែរណាឥឡូវហ្នឹងព្រះនិព្វានដែលជាស្រះធំណាមហាព្រះនិព្វានដែលជាស្រះធំនឹងជាទីលៀងជំរះនៅមន្ទិលមានលោភៈមានទោសៈមានមោហៈមានការដែលយើងមិនទៅការដែលយើងមិនស្វែងរកការដែលយើងមិនទៅទេមិនមែនជាកំហុសរបស់ព្រះនិព្វានទេគឺជាកំហុសរបស់យើងពិតប្រាកដណាស់ការបរោះត្រូវពួកចោលចោលរោមហើយ
កាលផ្លូវសម្រាប់កិច្ចមានបើបរោះនោះមិនរត់កិច្ចទៅទេសេចក្តីនេះមិនមែនជាកំហុសរបស់ផ្លូវឡើយតែជាកំហុសរបស់បរោះនោះយ៉ាងណាកិលេសដែលចោមរោងសត្វលោកមានហើយកាលផ្លូវដែលត្រជាក់ជាទីទៅកាន់ព្រះនិព្វានមានតែបុគ្គលមិនស្វែងរកផ្លូវនោះសេចក្តីនោះមិនមែនជាកំហុសរបស់ផ្លូវទេតែជាកំហុសរបស់បរោះនោះក៏យ៉ាងនោះដែរយើងរាល់ថ្ងៃនឹងត្រូវកិលេសរូបរិទ្ធចោមរោងមកជាទីនាំមកនៅសេចក្តីតក់ស្លុតជាទីនាំមកនៅសេចក្តីភ័យខ្លាចឥឡូវហ្នឹងផ្លូវនៃព្រះនិព្វានសម្រាប់យើងរត់គេចចេញអំពីសត្រូវគឺកិលេសនោះមានចោលដែលចោមរោងនោះគឺកិលេសនោះមានយើងអាចគេចបានទៅតាមផ្លូវនៃព្រះនិព្វានបើយើងមិនគេចទៅទេនោះមិនមែនជាកំហុសរបស់ផ្លូវនោះទេប៉ុន្តែគឺជាកំហុសរបស់យើងពិតប្រាកដណាស់បរោះត្រូវព្យាធិបៀតបៀនការគ្រូពេទ្យជាអ្នករសារោគមានបើបរោះនោះមិនស្វែងរកគ្រូពេទ្យមកព្យាបាលជំងឺសេចក្តីនោះមិនមែនជាកំហុសរបស់គ្រូពេទ្យទេតែជាកំហុសរបស់បរោះនោះយ៉ាងណាបុគ្គលការត្រូវព្យាធិគឺកិលេសបៀតបៀនមិនបានស្វែងរកនៅអាចារ្យដែលជាអ្នកឆ្លៀសក្នុងការរងាប់កិលេសសេចក្តីនោះមិនមែនជាកំហុសរបស់អាចារ្យទេដែលជាអ្នកធ្វើកិលេសឲ្យវិនាសនោះឡើយតែគឺជាកំហុសរបស់បុគ្គលនោះក៏យ៉ាងនោះដែរឃើញទេការដែលយើងមានជំងឺយើងមិនទៅរកគ្រូពេទ្យដើម្បីព្យាបាលវាមិនមែនជាកំហុសរបស់គ្រូពេទ្យទេយ៉ាងណាជំងឺគឺកិលេសដែលរូបព្រឹត្តសណ្ដានចិត្តសត្វលោកជាជំងឺរីងរៃរ៉ាំរ៉ៃក្នុងសណ្ដានចិត្តរបស់សត្វលោកនឹងមានការដែលយើងមិនបានស្វែងរកនៅគ្រូពេទ្យឬក៏អាចារ្យដែលជាអ្នកអាចកម្ចាត់បង់នៅកិលេសបាននោះទេគឺមិនមែនជាកំហុសរបស់គ្រូអាចារ្យនោះឡើយគឺជាកំហុសរបស់យើងពិតប្រាកដហ្នឹងព្រះបរមពោស័តហ្នឹងមានសេចក្តីត្រេះរិះដូច្នេះហើយក៏បានពោលនៅប្រទៀតថាបរោះដែលប្រឡាក់លាមួកឃើញស្រះពេញដោយទឹកហើយមិនស្វែងរកស្រះទោះនោះមិនមែនជាទោសនៃស្រះទេយ៉ាងណាមិញការបើស្រះគឺព្រះនិព្វានមានហើយបុគ្គលមិនស្វែងរកស្រះសម្រាប់លៀងនៅកិលេសជាមន្ទិលចាញ់ទេទោសនោះមិនមែនជាទោសនៃស្រះទេគឺជាទោសរបស់បរោះនោះក៏យ៉ាងនោះដែរបរោះដែលត្រូវសត្រូវទាំងឡាយចោមព័ទ្ធការបើផ្លូវសម្រាប់រត់ទៅមានតែបរោះនោះមិនរត់ទៅទោសនោះមិនមែនជាទោសរបស់ផ្លូវទេយ៉ាងណាបុគ្គលត្រូវកិលេសរូបរិទ្ធហើយកាលបើផ្លូវព្រះនិព្វាននោះមានតែមិនបានស្វែងរកផ្លូវនោះមិនមែនជាទោសរបស់ផ្លូវនិព្វាននោះទេគឺជាទោសរបស់បុគ្គលនោះក៏យ៉ាងនោះដែរបរោះដែលមានជំងឺកាលបើពេទ្យមានតែមិនបានឲ្យពេទ្យនោះព្យាបាលជំងឺនោះទេទោសនោះមិនមែនជាទោសនៃពេទ្យនោះទេយ៉ាងណាបុគ្គលត្រូវជំងឺគឺកិលេសទាំងឡាយបៀតបៀនហើយដល់នៅសេចក្តីទុក្ខមិនស្វះស្វែងរកអាចារ្យទោសនោះមិនមែនជាទោសរបស់អាចារ្យទេតែគឺជាទោសរបស់បុគ្គលនោះឯងក៏យ៉ាងនោះដែរបានពោលនៅទៀតថាដូច្នេះ
ហ្នឹងសមេធបណ្ឌិតបានពិចារណាដល់ថតអតីតទៀតតាណាស់លោកបានពោលនៅវគិថានឹងត្រេះរិះនៅក្នុងសេចក្តីនឹងថាបុគ្គលអ្នកចូលចិត្តតតែងខ្លួនក៏បីលះបង់នៅសាក់សពដែលគេភួរនឹងកកហើយទៅដោយមានសេចក្តីសុខយ៉ាងណាអាត្មាអញគួរតែលះបង់កាយស្អុយនេះដែលមិនមានអាឡោះអាឡៃចូលទៅកាន់ព្រះនិព្វានដែលជាមហានគរក៏ដូច្នោះដែរបរោះស្ត្រីទាំងឡាយបន្ទោបង់នៅអុចារៈនិងបស្សាវៈដាក់លើផែនដីដ៏ស្មោកក្រោកហើយមិនប្រាថ្នារើសនៅដុំលាមួកនោះដាក់នៅក្នុងថ្នក់ឬក៏ជាសម្ពុតបិទចាប់ទៅតែងតែមានសេចក្តីរង្គៀសមិនមានអាឡ័យបោះបង់ចោលទៅយ៉ាងណាសូម្បីអាត្មាអញក៏គួរតែមិនមានអាឡ័យបោះបង់នៅកាយស្អុយនេះចូលទៅកាន់ព្រះនិព្វានដែលជាមហានគរជាទីអមតៈក៏យ៉ាងនោះដែរនាយទូកមិនមានអាឡ័យក្នុងទូកចាស់ដែលបាក់បែកយ៉ាងណាសម្បីអាត្មាអញក៏នឹងលះបង់រាងកាយដែលរសាប្រសល់ដែលជាទីហូរចេញនៅរបស់មិនស្អាតតាមទ្វារទាំង9មិនមានអាឡោះអាឡ័យចូលទៅកាន់ព្រះនិព្វានដែលជាបរិយដូច្នោះម្យ៉ាងទៀតបរោះកាន់យករតនៈច្រើនប្រភេទធ្វើដំណើរទៅជាមួយនឹងពួកចោរក៏បោះបង់ពួកចោរទាំងនោះព្រោះខ្លាចអន្តរាយដល់រតនៈរបស់ខ្លួនកាន់យកនៅផ្លូវផ្សេងផ្សានយ៉ាងណាករជកាយកាយដែលកើតអំពីធូលីនេះក៏ដូច្នោះដូចគ្នានឹងចោរដែលប្លន់រតនៈបើអាត្មាអញធ្វើតណ្ហាឲ្យកើតឡើងក្នុងកាយនេះរតនៈគឺកុសលបានដល់អរិយមគ្គក៏នឹងសាបសូន្យទៅពុទ្ធដូច្នោះអាត្មាអញគួរតែលះបង់កាយនេះដែលដូរជាចោលហើយទៅកាន់ព្រះនិព្វានមហានគរដូច្នោះលោកបានពោលនៅពគិថាច្រើនទៅនៅក្នុងរឿងនឹងថាបរោះបានស្រាយសាកសពដល់គួខ្ពើមរអើមដែលជាប់នឹងឯដកកក៏បីជាអ្នកមានសេចក្តីសុខនៅតាមទំនើងរបស់ខ្លួនមានអំណាចខ្លួនឯងយ៉ាងណាមិញអាត្មាអញគួរតែលះបង់កាយស្អុយនេះដែលជាទីប្រមូលមកនៅសាកសពផ្សេងផ្សេងចេញហើយក៏បីជាអ្នកមិនមានអាឡ័យមិនមានសេចក្តីត្រូវការចេញទៅក៏យ៉ាងនោះដែរបរោះស្ត្រីទាំងឡាយបន្តបង់នៅករៃស័កក្នុងបង្គន់ហើយអត់មានអាឡោះអាឡ័យអត់មានសេចក្តីត្រូវការដើរចេញទៅយ៉ាងណាមិញឯអាត្មាអញនឹងលះបង់នៅកាយស្អុយនេះដែលពេញដោយសាកសពផ្សេងផ្សេងចេញទៅដោយបរោះស្ត្រីទាំងឡាយដែលបន្តបង់អុចារៈនៅវច្ចៈក្នុងបង្គន់ដូច្នោះឯងណាម្ចាស់ទូកទាំងឡាយតែងលះបង់នៅទូកចាស់ដែលពុកផុយលិចចូលទឹកឥតមានអឡោះអឡ័យឥតត្រូវការវិញយ៉ាងណាមិញអាត្មាអញនឹងលះបង់នៅកាយនេះដែលមានរន្ធ9ហូរជានិច្ចហើយចេញទៅដូចជាម្ចាស់ទូកលះចោលនៅទូកចាស់ដូច្នោះឯងបរោះកាលដែរទៅជាមួយនឹងពួកចោរយកទ្រព្យជាប់ទៅផងឃើញភ័យអំពីការខូចខាតទ្រព្យក៏លះបង់ហើយដើរទៅយ៉ាងណាកាយនេះក៏មានឧបមាស្មើនឹងមហាចោរ
អាត្មាអញនឹងលះបង់កាយនេះចេញព្រោះខ្លាចខូចខាតនៅកុសលធម៌ក៏យ៉ាងនោះដែរសមេធបណ្ឌិតបានពិចារណាប្រកបដោយនេក្ខម្មយ៉ាងនេះដោយមានសេចក្តីឧបមាផ្សេងផ្សេងហើយលះនៅកំណត់ទ្រព្យសម្បត្តិរាប់មិនអស់ក្នុងផ្ទះរបស់ខ្លួនដល់មហាជនមនុស្សកំព្រាអ្នកដំណើរជាដើមដូចបានពោលមកខាងដើមចឹងបានធ្វើនៅមហាទានលះបង់នៅគវធកាមនិងកលេសកាមហើយចេញទៅចេញអំពីអមរនគរតែម្នាក់ឯងអាស្រ័យនៅនឹងភ្នំមួយឈ្មោះធម្មឹកនៅក្នុងព្រៃហែមពៀនភ្នំឈ្មោះធម្មឹកធម្មិកៈធម្មិកៈធម្មឹកនឹងឯងដែលបានកសាងនៅអាស្រមធ្វើបណ្ណសាលានិងទីចង្ក្រមដោយកម្លាំងបុណ្យរបស់ខ្លួនដែលទីនោះវានៅទោសនៃនិវរណធម៌ទាំង5នាំមកនៅកម្លាំងពោគឺអភិញ្ញាប្រកបដោយហេតុដែលជាគុណ8យ៉ាងដែលបានពោទុកមកហើយនោះនឹងហើយបានលោកទៅបួសលះបង់នៅសម្ពុតសាដកដែលល្អប៉ុន្តែមានទោសពុតប្រើប្រាស់របស់កិរិយាវានឹងល្អស្អាតណាស់ប៉ុន្តែប្រកបដោយទោស9ប្រការនឹងលោកបានຕົកនៅអាស្រមបត្តិនោះហើយបានឆ្លៀកនៅសម្ពុតសម្បកឈើឆ្លៀកនៅសម្ពុតសម្បកឈើនឹងជាសម្ពុតដែលប្រកបដោយគុណ12ប្រការហើយបានបួសជាអិសីហើយនឹងកាសមេតបណ្ឌិតនឹងបួសហើយយ៉ាងនេះក៏លះបណ្ណសាលានោះដែលជាលោកច្រឡំដោយទោស8ប្រការបណ្ណសាលានឹងដែលមានទោស8ប្រការនឹងក៏ត្រូវលះចូលទៅកាន់គល់ឈើដែលប្រកបដោយគុណ10ប្រការហើយក៏បានលះបង់នៅបាយផ្សេងផ្សេងបរិភោគតែផ្លែឈើដែលជ្រុះឯងហើយក៏ផ្ដើមតម្កល់សេចក្តីព្យាយាមដោយការអង្គុយការឈរនិងការចង្ក្រមក្នុងវេលាប្រមាណតែ7ថ្ងៃប៉ុណ្ណោះលោកក៏បានសម្រេចអភិញ្ញា5សមាបត្តិ8នឹងលោកបានសម្រេចនឹងហើយបានក្នុងកាលនោះក៏បានពោលព្រះសម្មាសម្ពុទ្ធព្រះអង្គក៏បានត្រាស់ថាអេវាហੰចន្តយិទ្ធវាណៈនៃកកោដិសតាំងធនាំងជាដើមចឹងបានព្រះអង្គត្រាស់ថាលុះតថាគតគិតដូច្នេះហើយលុះតថាគតនឹងគិតយ៉ាងនេះហើយក៏ឲ្យទ្រពជាច្រើនរយកោរយកោតដល់ពួកជនដែលមានទីពឹងនិងពួកជនដែលអត់ទីពឹងហើយចូលទៅកាន់ព្រៃហែមពៀនមានភ្នំមួយឈ្មោះធម្មឹកនៅជិតព្រៃហែមពៀននោះតថាគតធ្វើអាស្រមសាងបណ្ណសាលាក្បែរភ្នំនោះឯងតថាគតនិមិត្តនៅទីចង្ក្រមដែលប្រសច្ចៈទោស5ប្រការនៅក្បែរអាស្រមបត្តិនោះនាំមកនៅអភិញ្ញាបលៈដែលប្រកបដោយគុណ8ប្រការលះបង់សម្ពុតសាដកដែលប្រកបដោយទោស9ប្រការក្នុងអាស្រមបត្តិនោះស្លៀកសម្ពុតសម្បកឈើដែលប្រកបដោយគុណ12ប្រការ
លះបង់បណ្ណសាលាដែលប្រកបដោយទោស8ប្រការចូលទៅកាន់គល់ឈើដែលប្រកបដោយគុណ10ប្រការលះបង់នៅស្រូវដែលគេព្រោះគេដាំដោយមិនសេះសល់កាន់យកផ្លែឈើដែលជ្រុះឯងបរិបូរដោយគុណច្រើនប្រការតថាគតផ្គងព្យាយាមក្នុងអាស្រមបត្តិនោះញ៉ាំងយប់នឹងថ្ងៃឲ្យកន្លងទៅអង្គុយនៅក្នុងទីអង្គុយទីឈរទីយ៉ាងក្រំបានលុះអភិញ្ញាពលៈក្នុងរវាង7ថ្ងៃប៉ុណ្ណោះហ្នឹងមានសេចក្តីបញ្ញលជាច្រើននៅក្នុងប្រកាសថាដែលព្រះអង្គសម្ដែងថាទីយ៉ាងក្រំដែលមិនមានទោស5ប្រការយិតយោមចង់ធ្វើទីចង្ក្រមអីហ្នឹងត្រូវគិតដល់ទីដែលសំគួរ5ប្រការទី1ហ្នឹងគឺជាដីដែលមិនរឹងហើយរៀបស្មើមិនរឹងហើយរៀបស្មើសម្រាប់យើងធ្វើដំណើរដើរចង្ក្រមទៅមិនមានទោសណាមិនមានការឈឺជើងនឹងហើយមួយទៀតហ្នឹងគឺថាអត់មានដើមឈើនៅកន្លែងចង្ក្រមហ្នឹងទេនឹងហើយមិនមានសំរាមឬក៏ស្លឹកឈើអីទេហើយមិនតូចពេកមិនធំពេកអាហ្នឹងទីចង្ក្រមហ្នឹងគឺល្អណាស់បានលោកបញ្ញុលក្នុងទីចង្ក្រមដែលប្រសិទ្ធៈនៅទោស5ប្រការហ្នឹងកាលណាដែលជាដីដែលរៀបស្មើល្អទៅក៏មានការឈឺចាប់ហើយកាលណាដែលយើងមានទីចង្ក្រមដែលមានដើមឈើចំផ្លូវចំកដាលផ្លូវចំកដាលទីចង្ក្រមហ្នឹងកន្លែងធ្វើដំណើរអោនអោនទៅបុកដើមឈើទៅអនៅក្នុងធរក្នុងកម្មដ្ឋានហ្នឹងហើយបើទីចង្ក្រមមានសម្រាមមានស្លឹកឈើស្មុកស្មាញអញ្ចឹងទៅអាចមានសត្វដូចជាសត្វពស់សត្វអីមកជន់ទៅស្លាប់សត្វនឹងឬក៏ត្រូវសត្វនឹងខាំអីចឹងទៅហើយបើតូចពេកទៅរវល់ទៅដើរជពប់ណាជពប់ជើងហើយបើធំពេកទៅក៏ដល់នៅសេចក្តីប្រមាទហ្នឹងនឹងមានការសម្ដែងបញ្យលក្នុងទីចង្ក្រមហ្នឹងអញ្ចឹងបើទីចង្ក្រមដែលល្អហ្នឹងគឺប្រមាណត្រឹមតែ3ហាត់ណា3ហាត់នឹងល្មមណា3ហាត់កន្លះអីខ្ទង់1ម៉ែត្រកន្លះទៅ2ម៉ែត្រហ្នឹងប៉ុណ្ណឹងតតឹងណាហើយបដោយហ្នឹងល្មមត្រឹម60ហាត់60ហាត់ហ្នឹងប្រមាណជា30ម៉ែត្រអីហ្នឹងទីចង្ក្រមហ្នឹងល្អសំរុំហ្នឹងហើយបានព្រះបរមពោធិសត្វពោលដល់សេចក្តីសុខរបស់សមណៈណាសេចក្តីសុខរបស់សមណៈហ្នឹងមាន8ប្រការណាដែលជាសុខរបស់សមណៈហ្នឹង8ប្រការទី1ហ្នឹងគឺมันមានការហួងហែងទ្រព្យស្រូវអង្ករអីជាដើមហ្នឹងសេចក្តីសុខរបស់សមណៈលោកអត់មានហួងហែងអីអង្គអញមានអត់ទេស្រូវអញនឹងមានអត់នឹងជាសេចក្តីសុខមួយជាសេចក្តីសុខមួយដែលគ្រាវាសនឹងមិនងាយបានសុខបែបនឹងទេលោកអត់មានកង្វល់ដោយការទុកដាក់
នៅស្រូវនៅអង្គរនោះឡើយនេះជាសេចក្តីសុខទី1ហ្នឹងហើយលោកស្វែងរកបណ្ឌបាតដែលមិនមានទោសជាបណ្ឌបាតដែលមិនសៅមកមិនមានទោសបរិសុទ្ធការចិញ្ចឹមជីវិតដោយបរិសុទ្ធហ្នឹងបរិភោគតែបណ្ឌបាតដែលត្រជាក់លោកបណ្ឌបាតងាយបានជាងហាន់ក្តៅទេជាជាអស់ហើយហ្នឹងក៏ជាសេចក្តីសុខរបស់សមណៈមួយដែរហ្នឹងហើយមួយទៀតហ្នឹងមិនមានការបៀតបៀនអំពីព្រះរាជាទាំងឡាយមានការបៀតបៀនដោយគេយកភាសីឬក៏រឹបអូសទ្រព្យមានតម្លៃនិងកហបណៈអីជាដើមទេណាតបចិត្តនឹងអត់មានគិតអីតិចគេមកយកភាសីបងពុនបងអីយ៉ាងទៅអត់មានទេណាអញ្ចឹងតបចិត្តនឹងអត់មានកង្វល់ក្នុងរឿងនឹងត្រូវគេរឹបអូសទ្រព្យសម្បត្តិអីអត់ទេហ្នឹងហើយមួយទៀតហ្នឹងប្រសិជ្ជៈនៅតម្រេកដែលការពេញចិត្តក្នុងគ្រឿងឧបករណ៍ផ្សេងផ្សេងដែលសុខរបស់សមណៈហ្នឹងគឺប្រសិជ្ជៈនៅតម្រេកក្នុងគ្រឿងឧបករណ៍ផ្សេងផ្សេងហ្នឹងឯងហើយតបចិត្តលោកអត់ខ្លាចចំពោះការចោលប្លន់អីទេហ្នឹងសេចក្តីសុខរបស់សមណៈណាឯលោកនៅក្នុងព្រៃលោកឃើញសេចក្តីសុខចឹងលោកមានអីដើម្បីទៅប្លន់នោះយកទៅសម្បុតសម្ពុតសម្បកឈើនឹងយកទៅណាមានអីប្រើប្រាស់អីកើតអត់ទេនឹងជាសេចក្តីសុខរបស់លោកដែរដែលថ្ងៃមួយទៀតមិនជាលោកច្រឡំដោយព្រះរាជានឹងអាមាត្យជាដើមអត់មានព្រួយបារម្ភភ័យខ្លាចត្រូវយកចិត្តព្រះរាជាទៅរកយកចិត្តពួកអាមាត្យជាដើមនោះទេយ៉ាងនឹងហើយជាអ្នកមិនទឹះតាក់ក្នុងទីទាំង4ក្នុងទឹះទាំង4លោកចង់ទៅទឹះណានិមន្តទៅណាដែលអត់មានជាប់សំពាក់អត់មានទឹះតាក់ថាទៅម្បានទេអាត្មាអញនឹងជាប់យ៉ាងនេះយ៉ាងនេះគឺលោកតែងទៅដោយមានសេចក្តីសុខបែបនេះអាហ្នឹងហើយបានពោលនៅសេចក្តីសុខរបស់សមណៈហ្នឹងអាហ្នឹងមានសម្ដែងជាច្រើនបានពន្យល់ថាដែលលោកកសាងនៅបណ្ណសាលាហ្នឹងតាមពិតវេសកម្មទេបត់មកធ្វើឲ្យទេណាគាត់ថាជាការពោលឡើងថាក្នុងកាលនោះនឹងតែជាការរៀបចំរបស់វេសកម្មទេវបុត្រដោយក្នុងកាលនោះវេសកម្មទេវបុត្រហ្នឹងក៏និមិត្តនៅអាស្រមណាប៉ិនហ្នឹងបជាមកណាអញ្ចឹងដឹងថាព្រះបរមពុទ្ធសាសនឹងទៅបួសហើយក្នុងថ្ងៃហ្នឹងនៅភ្នំធម្មឹកហ្នឹងអញ្ចឹងក៏ឲ្យវេសកម្មទេបតហ្នឹងនិមិត្តអាស្រមក្នុងកាលនោះអាស្រមហ្នឹងខ្ទមហើយជាទីសងំនិងជាទីចង្ក្រមមួយលើទៅដោយផ្លូវកងផ្លូវកោងដេដាស់ទៅដោយដើមឈើផ្លែឈើមានផ្កាមានអីហ្នឹងដើមឈើហ្នឹងក៏មានផ្លែច្រើនមានផ្កាច្រើនហើយមានទឹកប្រកបដោយរសឆ្ងាញ់អ្នកគួរត្រេកអរប្រសិជ្ជៈនៅសត្វសាហាវនិងបក្សីដែលមានសម្លេងគួរឲ្យខ្លាចដេញសត្វដែលសាហាវបក្សីដែលខ្លាចមានសម្លេងខ្លាចព្រឺរោងព្រឺស្បែកហ្នឹងក៏ដោយនៅក្បែរទេ
នឹងជាទីដែលគួរដល់ការស្ងប់ស្ងាត់ហើយក៏បានវេសកានទេបតនឹងនិមិត្តនៅធ្នាក់ដៃសម្រាប់ផ្អែកក្នុងទីបំផុតនៃទីជាងក្រំហើយនិមិត្តនៅដុំថ្មដែលមានពណ៌ដោយសណ្ដែកបាយដុំថ្មមានពណ៌ដោយសណ្ដែកបាយមានផ្ទៃរៀបស្មើទុកក្បែរទីជាងក្រំនឹងឯងក្នុងពាក់កណ្ដាលនៃទីជាងក្រំនឹងមានកន្លែងលោកកុងសម្រាប់អង្គុយសមាធិនឹងថ្មនឹងដូចពណ៌ដោយសណ្ដែកបាយអញ្ចឹងស្អាតញាតិញោមនឹងហើយនៅខាងក្នុងបណ្ណសាលានឹងនិមិត្តវត្ថុគ្រប់យ៉ាងដែលប្រព្រឹត្តទៅដើម្បីជាឧបករណ៍របស់បព្វជិតអ្នកបួសនឹងមានចតាមណ្ឌលសម្ពុតសម្បកឈើមានបរិខារបស់តាបោះមានឈើជាពីម3ណាមានឈើដែលមានជាពីម3នឹងមានជាចំបន្ទប់ទឹកមានក្អមទឹកមានសាំងសម្រាប់ដងទឹកមានផ្ទាល់សម្រាប់ដងទឹកហើយមានរោងភ្លើងរោងអីមានអំបែងសម្រាប់ដាក់រងើកភ្លើងនឹងអស់អីនឹងរៀបចំឲ្យស្អាតវេសកម្មទេបត់នឹងហើយបានចារឹកជាអសរចារឹកជាអសរថាបុគ្គលណានិមួយមានបំណងនឹងបួសចូលកាន់យកបរិខានឹងទៅចោះនឹងវេសកម្មទេបត់នឹងបានសរសេរទុកអញ្ចឹងហើយក៏ត្រឡប់ទៅទេវលោកបាត់ទៅសមេតបណ្ឌិតនឹងក៏ទៅកាន់ព្រៃហើយមកពៀននឹងតាមផ្លូវតាមញោកភ្នំនឹងទៅធ្វើដំណើរទៅក៏ឃើញទីដែលជាទីនាំមកនៅសេចក្តីសុខផាសុខភាពល្អដែលជាទីគួរអាស្រ័យនៅរបស់ខ្លួននិងអាស្រមដែលជាទីរីករាយដែលវេសកម្មទេបត់និមិត្តទុកឲ្យនឹងតែកន្លែងហ្នឹងក៏មានស្ទឹងហូរមកទៅកាន់ទីជាងក្រំហ្នឹងលោកធ្វើដំណើរទៅដល់កន្លែងអាស្រមហ្នឹងវាអត់មានឃើញម្ចាស់វាឃើញតែអាស្រមនៅក្នុងព្រៃហ្នឹងអញ្ចឹងទៅលោកក៏លោកគិតថាប្រហែលជាម្ចាស់អាស្រមម្ចាស់តូបហ្នឹងទៅបិណ្ឌបាតបាត់ហើយមកទៅបានជាស្ងាត់ឈឹងអញ្ចឹងទៅលោកក៏អង្គុយនៅខាងមុខអាស្រមនឹងទៅចាំម្ចាស់គេមកចាំបាត់អត់មាននៅណាមកផងបានកើតទៅក៏ទៅយូរម៉ែបព្វជិតម្ចាស់អាស្រមនឹងក៏ទៅណាចឹងទៅក៏ចង់ដឹងតើសាលានឹងមានអីក៏បានបើកទ្វារនឹងចូលទៅក្នុងបណ្ដាសាលាមើលឆ្វេងមើលស្ដាំទៅអត់មានឃើញអីវាឃើញតែអសរផ្ទាំងហ្នឹងអសរផ្ទាំងហ្នឹងក៏នឹកឃើញល្អគេធ្វើនេះសម្រាប់យើងទេតើអញ្ចឹងក៏បានថារបស់ទាំងអស់នេះជាបរិខាររបស់អ្នកបួសអញ្ចឹងជារបស់យើងសម្រាប់ប្រើប្រាស់ជាអ្នកបួសហើយអញ្ចឹងទៅលោកក៏បានដោះនៅសម្ពុតសាដករបស់លោកនឹងមានសម្ពុតស្លៀកនិងសម្ពុតដណ្ដប់នឹងហើយក៏ដោះទៅដាក់នៅនឹងទីកន្លែងមួយទៅហើយក៏បាន
ត្រត្រង់ត្រត្រង់នៅសម្ពុតសម្បកឈើណាលោកពេលដែលលោកដោះអាសម្ពុតសាដកដែលនៅជាកុហកនឹងចេញទៅស្រាប់តែឃើញទោស9ប្រការណាឃើញទោសក្នុងសម្លៀកបំពាក់ឃើញទោសនៅក្នុងសម្ពុតសាដករបស់លោកឃើញដល់ដល់9យ៉ាងឯណោះណាឃើញទោសណាយើងមិនដឹងឃើញទោសយ៉ាងម៉េចទៅទេណាលោកឃើញទោសច្រើនញាតិញោមណាតែចាំស្អែកទៅអាត្មារៀបរាប់អំពីទោសរបស់សម្ពុតដែលគរាវាសអ្នកប្រើប្រាស់ហ្នឹងតើវាមានទោសយ៉ាងណាហើយនឹងអានិសង្ឃនៃសម្ពុតសម្បកឈើនឹងយ៉ាងណានឹងមានសម្ដែងរៀបរាប់នៅក្នុងថ្ងៃស្អែកជាបន្តទៀតបសូមអនុមោទនីទុក្ខបត្តាចណតុក្ខាភយាបត្តាចណភយាសោកបត្តាអន្តសាពេបេបានិដោសាទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខសេចក្តីទុក្ខទៅដែលដល់ហើយនៅភ័យសូមឲ្យជាសាបបាត់ភ័យទៅដែលដល់ហើយឲ្យជាសាបបាត់សេចក្តីសោទៅសូមអនុមោទនា2ខ្សែអត្តមុនយើងបានមកដល់ក្នុងសម័យកាលនៃព្រះសម្មាសម្ពុទ្ធព្រះទីបង្ករៈណាព្រះទីបង្កតែព្រះអង្គត្រាស់ដឹងឡើងក្នុងលោកមានភិក្ខុសង្ឃប្រមាណជា400,000អង្គហែហោមតាមព្រះសម្មាសម្ពុទ្ធព្រះទីបង្កតាមក្រោយមកព្រះបរមពុទ្ធសាសនាយើងសមេធបណ្ឌិតបានបំពេញនៅអធិការដ៏ធំក្នុងថ្ងៃដែលព្រះពុទ្ធទីបង្កព្រះអង្គយាងទៅហើយព្រះសម្មាសម្ពុទ្ធក្នុងបច្ចុប្បន្ននេះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងដែលនៅប្រកាសថាប្រົບណែចំពោះណែចំពោះសមេតបណ្ឌិតក្នុងកាលនោះព្រះអង្គសម្ដែងតេមេពុទ្ធាវិយាកាំងសុពុទ្ធោលោកេអនុត្រោទីបង្ករោនាមជីណូឧបច្ចិលោកនីយកោតស្សសោធិយតេមគោអញ្ចសង្ឃវឌុមយណាំងណាព្រះអង្គដែលប្រົບចំពោះព្រះទីព្រះសមេតបណ្ឌិតក្នុងកាលនោះព្រះអង្គត្រាស់ថាពួកជនទាំងនោះដែលតថាគតសួរហើយក៏បានឆ្លើយប្រាប់ថាព្រះពុទ្ធដ៏ប្រសើរក្នុងលោកដែលជាព្រះចិន្នស្រីពនាមទីបង្កជាលោកនយោត្រង់ត្រាស់ដឹងឡើងហើយពួក
យើងខ្ញុំជម្រះផ្លូវកន្លងប្រឡាយដើម្បីព្រះពុទ្ធទីបង្កោនោះបៃតេងក៏កើតឡើងដល់តថាគតក្នុងខណៈនោះព្រោះតែលើពាក្យថាព្រះពុទ្ធណាហើយព្រះតថាគតក៏ទន្ទេញថាព្រះពុទ្ធព្រះពុទ្ធដូច្នេះណាហើយក៏បាននៅសេចក្តីសោមនស្សតថាគតថិតនៅក្នុងប្រទេសនោះត្រេកអរមានចិត្តតក់ស្លុតគិតថាអាត្មាអញនឹងបណ្ដោះពូជកុសលក្នុងបញ្ញខេតនេះកុំឲ្យឋានៈកន្លងទៅទទេឡើយណែលោកគិតដូច្នោះហើយក៏និយាយទៅរកមហាជនថាបើអ្នកទាំងឡាយជំរះនៅផ្លូវថ្វាយព្រះពុទ្ធចូលឲ្យឱកាសមួយដល់អាត្មាផងអាត្មានឹងជំរះផ្លូវបលាយដែរកាលនោះពួកជនទាំងនោះក៏ឲ្យឱកាសមួយដល់តថាគតដើម្បីជំរះផ្លូវតថាគតគិតថាព្រះពុទ្ធព្រះពុទ្ធដូច្នេះជំរះផ្លូវបណ្ដាក្នុងឱកាសនោះព្រះបន្ទិញពាក្យព្រះពុទ្ធពុទ្ធោពុទ្ធោណាជំរះផ្លូវណាតែញាតិញោមបោវត្តអីក៏ចាំងទិញបានណាបើសម្អាតប្រចិតដីបាទប្រពោទិព្រឹកអីទន្ទិញពាក្យថាពុទ្ធោពុទ្ធោណាព្រះពុទ្ធព្រះពុទ្ធអញ្ចឹងនឹងឬក៏ប្រគេនចង្ហាន់ព្រះសង្ឃអីសង្ឃោសង្ឃោអីចឹងទៅបាននៅអារម្មណ៍ជាទីញាំងចិត្តហ្នឹងឲ្យជ្រះថ្លាកាន់តែខ្លាំងឡើងនឹងការដែលឱកាសផ្លូវរបស់តថាគតមិនទាន់សម្រេចនៅឡើយស្រាប់តែព្រះចិនស្រីជាអ្នកប្រាជ្ញធំណាតនីមទីបង្កស្ដេចយាងមកតាមផ្លូវជាមួយនឹងព្រះខ័យណាស្រាប់4សែនរូបណាសត្វតែជាអ្នកបានអភិជា6ជាតាតិបុគ្គលប្រាសចាក់នៅមន្ទិលការក្រោកទទួលព្រះសាសនាក៏ប្រព្រឹត្តទៅស្គរទាំងឡាយជាច្រើនក៏លន់ឮឡើងក៏ព្រឹកព្រីពួកមនុស្សនិងទេវតាក៏ត្រេកអរញ៉ាំងសាធុការឲ្យប្រព្រឹត្តទៅពួកទេវតាឃើញពួកមនុស្សឯពួកមនុស្សក៏ឃើញពួកទេវតាទេវតានិងមនុស្សទាំងពីរពួកនេះបានផ្គងអញ្ជលីដើរដង្ហែព្រះតថាគតពួកទេវតាប្រគំដោតន្ត្រីជាទឹកទាំងឡាយពួកមនុស្សក៏ប្រគំដោតន្ត្រីជារបស់មនុស្សទាំងឡាយពួកទេវតានិងមនុស្សទាំងពីរក្រុមនេះប្រគំភ្លេងដង្ហែព្រះតថាគតពួកទេវតាដែលឋិតនៅឯដោអាកាសក៏រួយរាយនៅផ្កាមន្ទីរវៈរបស់ការឈូកការបរិឆត្តកៈព្រឹទ្ធចិត្តិបឯដោអាកាសអំពីទឹះតូចទឹះធំពួកទេវតាដែលឋិតនៅឯដោអាកាសក៏រួយរាយលំអិតក្លំច័ន្ទដែលចិត្តិបផងគ្រឿងក្រអូបដល់ប្រសើរទាំងអស់ផងអំពីទឹះតូចទឹះធំឯដោអាកាសពួកមនុស្សដែលឋិតនៅលើផែនដីក៏រួយរាយផ្កាចំប៉ាផ្កាស្រល់ផ្កាខ្ទុំផ្កាខ្ទឹងផ្កាបោះនៀកនិងផ្កាកកេះអំពីទិសតូចទិសធំ
ថាគតរំសាយសក់ត្រង់ប្រទេសនោះហើយក្រាចីវរសម្បកឈើហើយកំណត់ស្បែកលើពួកហើយក៏ដេកផ្កាប់មុខដោយអធិដ្ឋានថាសូមឲ្យព្រះពុទ្ធព្រមទាំងពួកសិស្សជាន់អាត្មាអញយាងទៅចុះសូមកុំជាន់ពួកឡើយការមិនជាន់លើពួកនោះនឹងជាប្រយោជន៍ដល់អាត្មាអញដូច្នេះនឹងព្រះសម្ពុទ្ធព្រះអង្គត្រង់ត្រាស់សម្ដែងជាមួយនឹងភិក្ខុក្នុងបច្ចុប្បន្ននេះបានក្នុងកាលនោះសមេធតបស់នឹងក៏ដេកទៅលើភួកនឹងទៅបើកភ្នែកទាំងគូសម្លឹងមើលព្រះពុទ្ធដ៏មានសេរីនិងសេរីរៈភាពរុងរឿងរបស់ព្រះទសពលទីបង្កហើយក៏បានគិតថាបើអាត្មាអញប្រាថ្នាដឹកនៅកិលេសទាំងពួងឲ្យអស់ហើយក៏ជាសង្ឃអ្នកវកៈចូលកាន់រមណកោក៏បានដែរណាប៉ុន្តែថាអាត្មាអញមិនមានកិច្ចដោយការដោះកិលេសក្នុងភេទជាបុគ្គលដែលគេមិនស្គាល់ហើយបរិណិព្វានឡើយបើដូច្នេះអាត្មាអញគប្បីដូចគ្នានឹងព្រះទសពលទីបង្កសម្រាប់នៅសម្ពោធិញ្ញាណដល់អាដាមហើយឡើងកាន់ធម្មនិវាឲ្យមហាជនឆ្លងនៅសង្សារសាគរឲ្យបានហើយសម្បរិទ្ធពានជាក្រោយសេចក្តីនេះទើបជាការសំគួរដល់អាត្មាអញចង់ព្រះអង្គថាបើប្រិទ្ធពានត្រាស់ដឹងថ្ងៃនឹងសម្រាប់ជាព្រះរហន្តថ្ងៃនឹងជាសាវកហើយបួសក្នុងថ្ងៃនឹងទៅចូលទៅកាន់រមណកោថ្ងៃនឹងក៏បានប៉ុន្តែប្រយោជន៍អីដោយការដែលបានត្រាស់ដឹងតែម្នាក់ឯងអ្នកដតីមិនស្គាល់ដូច្នេះអាត្មាអញក៏ដូចជាព្រះសម្ពុទ្ធីបង្កដែរអាត្មាអញនឹងញញនាវីធម្មនាវីដឹកនៅសត្វលោកនៅក្នុងសង្សារវដ្តនេះដែលកំពុងលិចលង់នៅក្នុងសង្សារសាគរឲ្យឆ្លងអំពីសម្បត្តិទុកនេះទៅបានហើយសំប្រិទ្ធពានទៅតាមក្រោយចុះហ្នឹងបន្តពីនោះទៅគឺជាការសម្ដែងនៅសមោធានទាំង8ប្រការដែលហេតុនាំឲ្យបានព្រះសម្មាសម្ពុទ្ធព្រះអង្គជាកនឹងត្រូវអាស្រ័យនៅហេតុទាំង8ប្រការណាសមោសម្ដែងអំពីសមោធានធម៌8ប្រការណាព្រះអង្គព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាកាលដែលតថាគតដេកលើផែនដីក៏មានសេចក្តីត្រេះរិះដោយចិត្តយ៉ាងនេះថាបើអាត្មាអញប្រាថ្នាដុតកិលេសទាំងឡាយរបស់អញក្នុងថ្ងៃនេះក៏បានតែថាប្រយោជន៍អ្វីអាត្មាអញធ្វើឲ្យជាច្បាស់នៅធម៌ដោយភេទដែលគេមិនស្គាល់ក្នុងទីនេះអាត្មាអញក៏បីដល់នៅសัพពញ្ញត្តញ្ញាណជាអ្នករួចស្រឡះចាកិលេសញាំលោកព្រមទាំងទេវលោកឲ្យរួចរដោះចាកនៅសង្សារវដ្តប្រយោជន៍អ្វីអាត្មាអញជាបរិសុទ្ធសម្ដែងកម្លាំងឆ្លងទៅតាមម្នាក់ឯងអាត្មាអញគួរតែដល់នៅសัพពញ្ញត្តញ្ញាណចម្លងមនុស្សព្រមទាំងទេវលោក
អាត្មាអញនឹងដល់នៅសពញ្ញត្តញ្ញាណចំឡងប្រជុំជនច្រើនដោយអធិការនេះតែអាត្មាអញធ្វើចំពោះប្រពុតជាបរោះពងខ្ពស់តថាគតនឹងកាត់ខ្សែសង្សារៈកំចាត់បងនៅភពទាំង3ឡើងជីះលើនាវាគឺធរនឹងចំឡងមនុស្សលោកព្រមទាំងទេវលោកនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងចឹងហើយការដែលនឹងបានទទួលនៅភាពជាព្រះបរមពុទ្ធិស័តក៏ត្រូវអាស្រ័យនៅសមោធានធម៌8ប្រការណាភាពជាបុគ្គលដែលប្រាថ្នាជាប្រពុតណាដែលដើម្បីឲ្យបានទៅជាប្រពុតនឹងទទួលការព្យាករអំពីព្រះសម្មាសម្ពុទ្ធអង្គណាមួយត្រូវមានប្រកបព្រមដោយសមោធានធម៌8ប្រការទី1នឹងភាពជាមនុស្សទេវតានឹងអត់អាចបានទេទី2នឹងដល់ព្រមដោយភេទទី3ហេតុទី4នឹងការឃើញការជួបព្រះសាស្តាទី5នឹងជាការជាអ្នកបួសហើយទី6នឹងបរិបោដៃគុណទី7ការធ្វើដ៏ធំក្រៃលែងហើយទី8នឹងមាននៅឆន្ទៈជាការពិតណាស់ការដែលបុគ្គលតាំងនៅក្នុងភាវៈនៃភាពជាមនុស្សនោះឯងប្រាថ្នាភាពជាប្រពុតការប្រាថ្នារំលែងសម្រេចការប្រាថ្នារបស់នាគគ្រុឌឬទេវតាអត់បានសម្រេចទេអត់បានសម្រេចទេតើថាក្នុងភាពជាមនុស្សហើយក្នុងភាវៈជាភាពជាមនុស្សនោះការដែលបុគ្គលនោះតាំងនៅក្នុងភេទជាបរិសុទ្ធតែប៉ុណ្ណោះมันអាចជាស្ត្រីទេតើការដែលតាំងនៅក្នុងភាពជាបរិសុទ្ធប៉ុណ្ណោះទើបសេចក្តីប្រាថ្នានោះជាការប្រាថ្នានឹងបានសម្រេចហើយការប្រាថ្នានៅក្នុងភាពជាស្ត្រីក្តីជាក្ដីក្តីឬក៏ឧបតោភិញ្ញនកៈណាមនុស្សមានភេទ2ក៏មិនអាចសម្រេចបានដែរណាសំបីសម្រាប់បរោះការប្រាថ្នារបស់បុគ្គលដែលបរិបូរដោយហេតុណាគឺអាចសម្រេចអរហត្តក្នុងអត្តភាពនោះបានទើបសំរាជក្រៅអំពីនោះមិនបានទេជាបរោះហើយក្នុងភេទជាមនុស្សហើយតើថាឧបនិស័យនឹងល្មមត្រាស់ដឹងសម្រាប់អ្នកផលថ្ងៃនឹងទៀតណាល្មមថាជាព្រះរហន្តក្នុងថ្ងៃនឹងទៀតទើបចាត់ចូលជាហេតុហើយសំបីបរិបោដែលហេតុប៉ុណ្ណឹងក៏ដោយការប្រាថ្នាក្នុងសំណាក់នៃព្រះសម្មាសម្ពុទ្ធតែប៉ុណ្ណោះបាត់បានមានភាពជាមនុស្សហើយដល់ព្រមដោយភេទជាបរិសុទ្ធហើយហេតុនឹងគឺថាល្មមសម្រេចមគ្គផលហើយប៉ុន្តែថាបើមិនបានជួបព្រះសម្មាសម្ពុទ្ធទេក៏មិនទាន់គ្រប់គ្រាន់ដែរតរតែបានជួបនៅព្រះសម្មាសម្ពុទ្ធសំបីថាព្រះអង្គព្រះនិព្វានហើយកន្លងបាត់ទៅហើយហើយប្រាថ្នាចំពោះបច្ចេកដីឬក៏គុលពោធិព្រឹកគឺអត់បានសម្រេចទេណាគឺថត់នៅក្នុងការប្រាថ្នានៅឡើយប៉ុន្តែមិនទាន់បានទទួលការព្យាករទេហើយគ្រប់ប៉ុណ្ណឹងក៏ដោយ
ណាទើបបីថាបានជួបក្នុងសំណាក់នៃព្រះពុទ្ធក៏ដោយការប្រាថ្នារបស់បុគ្គលដែលតាំងនៅក្នុងភេទជាបព្វជិតតែប៉ុណ្ណោះអត់អាចនៅជាកុហកបានហើយទៅជាប្រាថ្នាទេណាគ្រាន់តែក្នុងភេទជាអ្នកបួសទៀតណាគឺជាបរិសុទ្ធហើយជាមនុស្សហើយមានហេតុគ្រប់គ្រាន់ហើយជួបព្រះសម្មាសម្ពុទ្ធហើយត្រង់ទៅនៅក្នុងភេទជាអ្នកបួសនឹងមួយរឿងទៀតបានអាចសម្រេចហើយសំបីថាជាបព្វជិតហើយក៏ដោយការប្រាថ្នារបស់បុគ្គលដែលមានអភិញ្ញា5និងសមាបត្តិ5សមាបត្តិ8ទៅបានសម្រេចវាចៈនៅគុណនឹងអត់បានទេឃើញទេមិនទាន់បានអភិញ្ញាមិនទាន់បានសមាបត្តិ8អភិញ្ញា5នឹងក៏ប្រាថ្នាអត់ទាន់បានដែរវាទាន់តែមានគ្រប់ជួបព្រះសម្មាសម្ពុទ្ធហើយក្នុងភេទជាបព្វជិតហើយវាទាន់តែក្នុងខណៈហ្នឹងខ្លួនឯងមានឈានមានអភិញ្ញាទៀតឃើញទេបាននឹងហើយជាអ្នកមានគុណបរិបូរណ៍ហើយក៏ដោយការប្រាថ្នារបស់បុគ្គលដែលធ្វើការបរិច្ចាគជីវិតរបស់ខ្លួនដល់ព្រះពុទ្ធដែលជាការបរិបូរណ៍ដ៏ក្រៃលែងប៉ុណ្ណេះហ្នឹងមានឈានមានអភិញ្ញាហើយតាំងតែបានធ្វើរឿងអ្វីមួយដែលរហូតដល់ថាហ៊ានលះបង់ជីវិតក៏បានណាដោយសមេធបណ្ឌិតអញ្ចឹងក្រាបលើផែនដីនឹងឲ្យព្រះសម្មាសម្ពុទ្ធនឹងភិក្ខុសង្ឃ400,000អង្គដែលជាន់លើខ្លួនសុខចិត្តថាបើស្លាប់ក៏ស្លាប់ទៅចុះអាហ្នឹងតន្ត្រប៉ុណ្ណឹងទៅជាការក្រៃលែងហើយសំបីតែប៉ុណ្ណឹងហើយមានលក្ខណៈ7យ៉ាងហើយក៏ត្រូវមានឆន្ទៈដ៏ធំមានឧស្សាហៈនឹងដ៏ធំជាការព្យាយាមដ៏ធំដើម្បីប្រយោជន៍ដល់ធម៌ដែលព្រះពុទ្ធបានដែលធ្វើឲ្យបានទៅជាព្រះពុទ្ធនោះណាតែមានឆន្ទៈហ្នឹងគឺថាមានដល់បុគ្គលដែលជាអ្នកអាចមានកម្លាំងខ្លាំងក្លានឹកប្រាថ្នាថាសំបីថាដើរកាត់រងើកភ្លើងពីកណ្ដាប់ចក្រវាលមួយទៅកាន់កណ្ដាប់ចក្រវាលមួយហើយបែរធ្វើរបៀបនឹងបានសម្រេចព្រះជាព្រះសម្មាសម្ពុទ្ធសុខចិត្តដើរកាត់រងើកភ្លើងយ៉ាងហ្នឹងឆន្ទៈដល់កម្រិតហ្នឹងណាបានអាចប្រាថ្នាជាព្រះពុទ្ធបានណាទទួលការព្យាករណ៍បានហ្នឹងមានសេចក្តីបញ្យល់ថាបើមានបុគ្គលពោយានីថាអ្នកណាអាចប្រើកម្លាំងដើមដៃរបស់ខ្លួនហែលឆ្លងចក្រវាលទាំងមូលដែលពោពេញទៅដោយទឹកឲ្យដល់ត្រើយបានបុគ្គលនោះរំលែកបានជាប្រពុតឬថាអ្នកណាដើរដោយជើងហើយឆ្លងល្វែងចក្រវាលទាំងមូលដែលពេញទៅដោយគុម្ពឫស្សីទៅដល់កណ្ដាប់ចក្រវាលបានទើបបុគ្គលនោះបានជាប្រពុតឬក៏ថា
បុគ្គលដោតដាវពេញល្វែងចក្រវាលហើយដើរជន់លើដាវទាំងនោះឆ្លងល្វែងចក្រវាលនោះទៅបានបុគ្គលនោះនឹងបានជាពុទ្ធឬក៏ថាបុគ្គលណាយកជើងជន់ចក្រវាលទាំងមូលដែលពេញដោយរងើកភ្លើងសន្ធោសន្ធៅហើយដើរកណ្ដាប់ចក្រវាលបានបុគ្គលនោះនឹងបានជាពុទ្ធបុគ្គលណាសម្គាល់ហេតុនេះសំបីតែមួយថាខ្លួនធ្វើបានដោយលំបាកតែគិតថាខ្ញុំនឹងឆ្លងរហូតដល់កណ្ដាប់ចក្រវាលដូច្នេះបុគ្គលនោះរាប់ថាជាអ្នកប្រកបដោយឆន្ទៈខ្ពស់មានឧស្សាហៈនិងមានសេចក្តីព្យាយាមដ៏ធំអីណាបើល្មមល្មមចិត្តនឹងមិនសូវជាពុះពៀចិត្តនឹងមិនសូវជាខ្លាំងទេមិនសូវជាក្លាហានទេនឹងអត់បានទេហ្នឹងលក្ខណៈដែលនឹងត្រូវព្រះសម្មាសម្ពុទ្ធព្យាករថាជានិយតពោធិសត្វទៀងតែនឹងបានសម្រាប់ជាពុទ្ធនឹងត្រូវមានហេតុទាំង8នឹងឯងហៅថាសមោធានធរហ្នឹងហៅថាសមោធានធរហ្នឹងក្នុងទី1ហ្នឹងគឺក្នុងភាពជាមនុស្សណាក្នុងភាពជាមនុស្សណាហើយទី2ហ្នឹងភេទជាបរោះដែលយាទយមស្រីស្រីថ្នាជីវពុទ្ធពុទ្ធមិនជាក៏ឲ្យទេណាហ្នឹងហើយក្នុងភេទជាប្រុសហើយហ្នឹងវាតន្តមានហេតុពិសេសមួយថាបើសិនបើចង់សម្រេចអ្នកផលក្នុងជាតិហ្នឹងបានជាព្រះរហន្តក្នុងជាតិហ្នឹងបានតែម្ដងអាហ្នឹងតន្តមានហេតុប៉ុណ្ណឹងទៀតសំពតទៅព្រះសម្មាសម្ពុទ្ធនៃយើងត្រូវបរិណពានតាំងពីយូរណាស់ទៅហើយតែព្រះអង្គសុខចិត្តលះបង់សម្បត្តិអរហត្តផលក្នុងកាលនោះណាសម្បត្តិលោកកុត្រៈសម្បត្តិក្នុងកាលនោះព្រះអង្គរៀបនឹងបានសម្រេចហើយប៉ុន្តែព្រះអង្គលះនៅសម្បត្តិជាព្រះអរហន្តនោះមកចាប់យកសពញ្ញុតញ្ញានេះហ្នឹងមានហេតុ3ហ្នឹងហើយត្រូវជួបព្រះសម្មាសម្ពុទ្ធទៀតណាហើយការដែលជួបព្រះអង្គហើយក៏ក្នុងខ្លួនឯងនឹងជាអ្នកបួសទៀតហើយអ្នកបួសខ្លួនឯងនឹងត្រូវមាននៅគុណពិសេសមួយគឺត្រូវមានអភិញ្ញា5សមាបត្តិ8ហើយមានប៉ុណ្ណឹងហើយមិនត្រង់គ្រប់ទៀតត្រូវតែធ្វើរឿងអ្វីមួយដែលធំរហូតដល់ថាហ៊ានលះបង់ជីវិតដើម្បីព្រះសម្មាសម្ពុទ្ធទៀតប៉ុណ្ណឹងហើយមិនត្រង់គ្រប់ទៅតែមានឆន្ទៈនឹងធំធេងណាស់ចាំតែកនឹងបានរៀបរាប់មកអញ្ចឹងថាបើគេឲ្យលុយចម្រោមដាវគេថាដោតដាវពេញចក្រវាលនឹងឲ្យដាវឆ្លងហើយថៃដើរថាសុខចិត្តថាបើដើរដល់ឲ្យបានជាព្រះសម្មាសម្ពុទ្ធសុខចិត្តត្រង់តែមានកម្លាំងចិត្តបែបនឹងឆន្ទៈប៉ុណ្ណឹងអានឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គព្យាករហើយអានឹងនិយាយពីសមេធតបោះសមោធានធរទាំង8ប្រការហ្នឹងក៏មានគ្រប់មើលជាតបោះឲ្យមានអភិញ្ញាឲ្យជាអ្នកបួសឲ្យជាបរោះឲ្យត្រូវបានសម្រេចព្រះរហន្តទៀតអានឹងមានគ្រប់លក្ខណៈទាំង8នឹងហើយក៏ក្រាបចុះចំពោះពុភៈរបស់ព្រះសម្មាសម្ពុទ្ធចំណែកព្រះសម្ពុទ្ធទ
ីបង្កអង្គត្រង់ប្រថាប់ឈរនៅខាងមុខសីសៈរបស់សមេតបណ្ឌិតត្រង់ក៏បើកបណេតទាំងគូដែលបរិបូរដោយប្រសាទមាន5ពណ៌ណាដូចជាបើកនៅសេហបញ្ចោកែវមណីអញ្ចឹងស្អាតណាស់តតមើលនៅសមេតតបោះដែលដេកលើភក់ព្រះអង្គក៏ទ្រង់មានព្រះតម្រិះថាតបោះនេះធ្វើសេចក្តីប្រាថ្នាធំក្រៃលែងដើម្បីភាពជាពពុទ្ធការប្រាថ្នារបស់តបោះនេះសម្រេចដែរឬទេណោព្រះបរមសាស្តាទ្រង់បញ្ជូននៅអនាគតំសញ្ញានពិចារណាទៅក៏ទ្រង់ជ្រាបថាកន្លងទៅ4អសង្ខៃនិង1សែនកាត់ទៀតតបោះនេះនឹងបានប្រាសជាពុទ្ធពលាថាគោតំបានក្នុងគណៈដូចឯងព្រះអង្គក៏ទ្រង់ព្យាករដោយព្រះតម្រាស់ថាអ្នកទាំងឡាយចូលមើលតបោះណាដែលមានតបៈដល់ដំនេះដែលកំពុងដេកលើភួកណាបានពិធោទាំងឡាយហ្នឹងក៏ទូព្រះអង្គថាបើប៉ិតព្រះអង្គខ្ញុំព្រះអង្គឃើញហើយព្រះអង្គហ្នឹងបានព្រះទីបង្កព្រះអង្គជាព្រះលោកនិយុត្តណាក៏ទ្រង់ត្រាស់ថាតបោះនេះធ្វើសេចក្តីប្រាថ្នាដ៏ធំក្រៃលែងដើម្បីភាពជាពពុទ្ធហើយដេកការប្រាថ្នារបស់តបោះនេះនឹងបានសម្រេចក្នុងទីបំផុត4អសង្ខៃនិង1សែនកាប់ទៀតតបោះនេះនឹងបានត្រាស់ជាពពុទ្ធពនាមថាគោដំក្នុងអត្តភិយនោះនគរមានឈ្មោះថាកបិលពោះជាទីអាស្រ័យនៅព្រះទេវីពនាមយាមាជាព្រះរាជមេដាព្រះរាជាពនាមថាសទ្ធោទនៈជាព្រះរាជបិតាព្រះថេរៈឈ្មោះថាឧបទេសៈជាអគ្គសាវកព្រះថេរៈឈ្មោះកោលិតៈជាទុតិយសាវកពុទ្ធោបថៈឈ្មោះថាអនន្តព្រះថេរីឈ្មោះថាខេមាជាអគ្គសាវិកាព្រះថេរីឈ្មោះបលវណ្ណាជាទុតិយសាវិកាតបោះនេះមានញៀនចាស់ខ្លាហើយចេញមហាភិនេសក្រមតាំងសេចក្តីព្យាយាមយ៉ាងធំបានទទួលនៅមធុបាយៈត្រង់គល់ជ្រៃហើយសោយត្រង់ឆ្នេរស្ទឹងនៃរញ្ជរាហើយក៏បានឡើងកាន់ពោធិមណ្ឌលនិងបានត្រាស់ដឹងក្រោមដើមអសត្តព្រឹកហ្នឹងបានព្រះសម្មាសម្ពុទ្ធអង្គក៏ទ្រង់ត្រាស់ថាព្រះពុទ្ធនាមទីបង្កទ្រង់ជ្រាបច្បាស់នៅលោកទ្រង់គួរទទួលគ្រឿងបូជាទាំងឡាយទ្រង់ឈរក្បែរសីសៈរបស់តថាគតបានត្រាស់ពាក្យនេះថាមនីភិក្ខុទាំងឡាយអ្នកទាំងឡាយចូលមើលតបោះជាចដិលមានតបៈដ៏ខ្ពង់ខ្ពស់តបោះនេះនឹងបានត្រាស់ជាពពុទ្ធក្នុងលោកក្នុងកាប់ប្រមាណមិនបានអំពីកាប់នេះទៅ
សត្វនេះនឹងចេញចាកក្រុងកបិលវត្ថុជាទីរីករាយតម្កល់ព្យាយាមធ្វើទុក្ករកិរិយាសត្វនេះអង្គុយទៀបគល់អជាបាលព្រឹកទទួលបាយាសដែលនាងសជាតាថ្វាយក្នុងទីនោះនឹងចូលទៅកាន់ស្ទឹងនេរញ្ញរាព្រះចិន្នស្រីនោះបានទទួលបាយាសទៀបឆ្នេរស្ទឹងនេរញ្ញរាហើយនឹងត្រឡប់មកតាមផ្លូវដែលគេតាក់តែងយ៉ាងប្រសើរអង្គុយទៀបគល់ពោធិព្រឹកលំដាប់នោះតាបោះមានយុះធំនេះធ្វើប្រតិកសិនពោធិមណ្ឌលនឹងបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណទៀបគល់អសត្តព្រឹកព្រះចនិកាមេត្តារបស់តាបោះនោះនឹងមាននាមថាព្រះនាងយាមាទេវីព្រះបិតាព្រះនាមសុទ្ធោទនៈឯតបោះនេះនឹងមានឈ្មោះថាព្រះគោដំអគ្គសាវកទាំងពីររូបគឺកោលិតៈនិងឧបទេសៈជាអ្នកមិនមានអាសវៈប្រសច្ចរាគៈមានចិត្តស្ងប់រងាប់មានចិត្តខ្ជាប់ខ្ជួនភិក្ខុជាឧបថាឈ្មោះអានន្ទនិងបម្រើព្រះចិន្នស្រីនេះអគ្គសាវិកាពីររូបគឺនាងខេមាមួយឧបលវណ្ណាមួយជាអ្នកមិនមានអាសវៈប្រសច្ចរាគៈមានចិត្តស្ងប់រងាប់មានចិត្តខ្ជាប់ខ្ជួនឈើជាទីត្រាស់ដឹងរបស់ព្រះមាមរភិយនោះហៅថាអសត្តព្រឹកឯឧបាសកជាឧបថាដ៏ប្រសើរពីររូបគឺចិត្តៈមួយហត្ថាលវកៈមួយក្នុងការនោះសមេធបណ្ឌិតបានកើតនៅសេចក្តីសោមនស្សដែលបានឮថាសេចក្តីប្រាថ្នារបស់អាត្មាអញនឹងសម្រេចដូច្នេះមានសេចក្តីសប្បាយចិត្តរីករាយសោមនស្សដ៏ក្រៃលែងដោយបានដឹងថាអាត្មាអញនឹងបានត្រាស់ជាប្រពុតក្នុងប្រមាណ4អសង្ខៃនិង14មហាកទៀតក្នុងការនោះមហាជនបានស្ដាប់នៅព្រះតម្រាស់របស់ព្រះទសពលទីបង្កក៏ហើយក៏នាំគ្នាត្រេកអរហើយបានពោលថាបានឮថាសមេធតាបោះជាសារពេជ្ជតាញៀនគឺជាពលករបស់ពុទ្ធពួកយើងមានគំនិតយ៉ាងនេះថាធម្មតាបរោះការឆ្លងស្ទឹងមិនអាចឆ្លងដោយកំពង់ត្រង់បានរមែងឆ្លងដោយកំពង់ខាងក្រោមយ៉ាងណាសំបីពួកយើងក៏ដូច្នោះបើថាយើងមិនបានអ្នកផលក្នុងព្រះសាសនារបស់ព្រះពុទ្ធទីបង្កនេះទេក៏គង់តែនឹងបានសម្រេចអ្នកផលក្នុងសម័យកាលនៃព្រះពុទ្ធនាអនាគតកាលក្នុងការនោះពួកយើងនឹងអាចធ្វើឲ្យជាក់ច្បាស់នៅមគ្គនិងផលក្នុងទីចំពោះមុខរបស់លោកហើយក៏នាំគ្នាតាំងសេចក្តីប្រាថ្នាទុកព្រះទសពលទីបង្កត្រង់សរសើរព្រះបរមពោធិសត្វហើយក៏បានបូជាដោយផ្កា8ក្តាប់ហើយក៏បតិសិនជាចេញទៅឯព្រះខ័យណាស្រាប់400000អង្គក៏នាំគ្នាបូជាព្រះមហាសត្វដោយកម្រងផ្កានិងគ្រឿងក្រអូបធ្វើបតិសិនហើយជាចេញទៅ400000អង្គ
ព្រះបរមពោធិសត្វក្រោកឡើងក្នុងវេលាដែលពួកជនទាំងពួងជះចេញទៅក៏បានគិតថាអញនឹងពិចារណានៅបារមីទាំងឡាយហើយក៏អង្គុយពុតភ្នែនលើកំណោផ្កាការដែលព្រះមហាសត្វអង្គុយហើយយ៉ាងនេះទេវតា10000ចក្រវាលក៏ឲ្យបោសពសាទូការថាបោពិតតបោះដល់ចម្រើនក្នុងវេលាដែលព្រះពោធិសត្វអំពីបរាណទាំងឡាយអង្គុយពុតភ្នែនដែលគិតថាអញនឹងស្រាវជ្រាវនៅបារមីទាំងឡាយឈ្មោះថាពុពៈនិមិត្តពុពៈនិមិត្តពួកណានឹងប្រកាសពុពៈនិមិត្តទាំងនោះប្រកាសច្បាស់ហើយក្នុងថ្ងៃនេះលោកនឹងបានត្រាស់ជាប្រពុតដែលឥតសង្ស័យពួកខ្ញុំដឹងសេចក្តីនោះនិមិត្តទាំងនេះប្រកាសដល់បុគ្គលណាបុគ្គលនោះនឹងបានជាប្រពុតដោយមួយចំណែកអត់មានសង្ស័យទេសូមលោកព្រមសេចក្តីព្យាយាមរបស់ខ្លួនឲ្យមាំមួនចុះហើយក៏បានពោសរសើរព្រះបរមពោធិសត្វដោយប្រការផ្សេងផ្សេងថាពួកមនុស្សនិងទេវតាលុះឮពាក្យព្យាកររបស់ព្រះពុទ្ធទីបង្កត្រង់ស្វែងរកគុណដ៏ធំឥតមានបកលស្មារតីក៏រីករាយដែលគិតថាសមេធតរបស់នេះជាពូជពន្លកនៃព្រះពុទ្ធដែលគឺជាពូជពន្លកហើយគឺជាដំណរពុយពន្លកដែលនឹងត្រូវបានត្រាស់ជាប្រពុតតតតាមក្រោយសំឡេងទាំងឡាយក៏ហូឡើងក៏ប្រព្រឹត្តទៅពួកមនុស្សព្រមទាំងទេវតាក្នុងទេវលោកទាំង10000លោកធាតុក៏ទះដៃផងសោយផងកងអញ្ជលីនមស្ការផងពោលថាបើពួកយើងឃ្វៀងមគ្គផលក្នុងសាសនារបស់ព្រះលោកនាថនេះក្នុងអនាគតពួកយើងគង់នឹងសម្រេចក្នុងទីចំពោះព្រះភ័ក្រនៃព្រះគោដំនេះព្រោះថាឥឡូវនឹងបានមគ្គផលទេក៏គង់ដែលបានសម្រេចនាអនាគតជាមួយនឹងព្រះសម្មាសម្ពុទ្ធនាមគោដំដែរពួកមនុស្សការឆ្លងស្ទឹងមកឃ្វៀងកំពុងចំពោះមកហើយតែងកាន់យកកំពុងខាងក្រោមក៏ឈ្មោះថាឆ្លងស្ទឹងធំដែរយ៉ាងណាមិញពួកយើងទាំងអស់គ្នាបើឃ្វៀងប្រជិនស្រីនេះហើយក្នុងអនាគតគង់នឹងបានសម្រេចក្នុងទីចំពោះព្រះភ័ក្រនៃព្រះគោដំនេះក៏យ៉ាងនោះដែរបើបានឥឡូវក៏បានថ្ងៃក្រោយអានឹងព្រះពុទ្ធទីបង្កត្រង់ជ្រាបច្បាស់នៅលោកគួរទទួលគ្រឿងបូជាត្រង់សរសើរអំពើរបស់តថាគតហើយត្រង់លើកព្រះបាទខាងស្ដាំសាវកទាំងឡាយជាបុត្រនៃប្រជិនស្រីក្នុងទីនោះពួកសាវកទាំងនោះក៏ធ្វើបតិសន្ធិថាគតពួកទេវតាពួកមនុស្សពួកអសុរពួកយក្សក៏ក្រាបថ្វាយបង្គំតថាគតហើយជៀសចេញទៅការលោកនិយោព្រមទាំងព្រះសង្ឃកន្លងនៅការឃើញរបស់តថាគតទៅតថាគតក៏ក្រោបចាក់ទីដេកហើយពេញណែនក្នុងការនោះតថាគតជាអ្នកមានសេចក្តីសុខដោយសេចក្តីសុខរីករាយដោយបាមកជាផ្សព្វផ្សាយដោយបិទអង្គីពេញណែនក្នុងការនោះតថាគតអង្គីពេញណែនដែលគិតយ៉ាងនេះក្នុងការនោះថាអាត្មាអញជាអ្នកស្ទាត់ក្នុងឈានដល់នៅត្រើយនៃអភិញ្ញាក
្នុងលោកធាតុទាំង1000មិនមានពួកអីសីស្មើដោយអាត្មាអញឡើយអាត្មាអញឥតមានបុគ្គលស្មើក្នុងឥទ្ធិបាទធរក្នុងឥទ្ធិធរទាំងឡាយអញនឹងមាននៅសេចក្តីសុខបែបនេះហ្នឹងក្នុងការដែលតថាគតអង្គុយពេលភ្នែនគិតយ៉ាងនេះពួកមហាព្រំដែលនៅអាស្រ័យក្នុងលោកធាតុ10000ក៏ញ៉ាំងសម្លេងខ្លាំងឲ្យលាន់ឮថាលោកនឹងបានត្រាស់ជាពុទ្ធប្រកបណាយានងពួកមនុស្សទាំងឡាយក្នុងការដែលជាទីពុតភ្នែននៃពពុទ្ធសាទាំងឡាយប្រកបក្នុងការមុននិមិត្តទាំងនោះក៏ប្រកបក្នុងថ្ងៃនេះដែរពពុទ្ធក្នុងការមុនក៏អញ្ចឹងណាក្នុងថ្ងៃដែលទទួលការព្យាករហើយអង្គុយពេនភ្នែនលើកំណោនៃផ្កាក្នុងការមុនហ្នឹងគឺនឹងបានប្រាស់ជាពពុទ្ធឥឡូវហ្នឹងនិមិត្តហ្នឹងប្រកបដូចថ្ងៃហ្នឹងដែរដោយពីការមុនដែរហ្នឹងអញ្ចឹងលោកនឹងបានត្រាស់ជាពពុទ្ធហើយត្រជាក់ក៏ស្ងាត់បាត់ទៅស្ងាត់បាត់ត្រជាក់ទៅហើយក្តៅហ្នឹងក៏ស្ងប់រងាប់ដែរអត់មានក្តៅអត់មានត្រជាក់និមិត្តទាំងនេះប្រកាសក្នុងថ្ងៃនេះអញ្ចឹងលោកនឹងបានត្រាស់ជាពពុទ្ធពិតប្រាកដណាស់លោកធាតុទាំង10000ក៏អត់មានសម្លេងអត់វឹកវរនិមិត្តទាំងនេះប្រកាសក្នុងថ្ងៃនេះអញ្ចឹងលោកនឹងបានត្រាស់ជាពពុទ្ធពិតប្រាកដណាស់ខ្យល់ធំទាំងឡាយក៏ឈប់បក់ស្ទឹងទាំងឡាយក៏ឈប់ហូរថ្ងៃនឹងឈប់ខ្យល់នឹងស្ងប់ឈឹងមិនលក្ខណៈហប់អីទេមិនដែលអត់មានខ្យល់ហើយស្ទឹងនឹងក៏ឈប់ហូរទៅទៀតអញ្ចឹងនិមិត្តនឹងប្រកបណាស់ក្នុងថ្ងៃនេះលោកនឹងបានត្រាស់ជាពពុទ្ធប្រាកដការទាំងពួងដែលកើតលើគោកើតក្នុងទឹកក៏រីកក្នុងគណៈនោះរីកពេញលើផែនដីជានិមិត្តប្រកបការទាំងពួងដែលកើតលើគោកើតក្នុងទឹករីកក្នុងគណៈទាំងអស់នេះគឺការបញ្ចេញការក្នុងថ្ងៃនេះអញ្ចឹងលោកនឹងបានត្រាស់ជាពពុទ្ធពិតប្រកបវល់ទាំងឡាយក្តីឈើទាំងឡាយក្តីត្រត្រង់នៅផ្លែក្នុងគណៈនោះវល់និងឈើទាំងអស់នោះក៏បញ្ចេញផ្លែក្នុងថ្ងៃនេះលោកនឹងបានត្រាស់ជាពពុទ្ធពិតប្រកបណាស់កែវទាំងឡាយដែលស្ថិតនៅឯដល់អាកាសក្តីស្ថិតនៅលើផែនដីក្តីដែលរុងរឿងក្នុងគណៈនោះកែវទាំងនោះក៏រុងរឿងក្នុងថ្ងៃនេះលោកនឹងបានត្រាស់ជាពពុទ្ធពិតប្រកបគ្រឿងដោតន្ត្រីទាំងឡាយជារបស់មនុស្សនិងជាទឹកដែលប្រគំក្នុងគណៈនោះដោតន្ត្រីទាំងពីរនោះក៏លាន់ឮឡើងក្នុងថ្ងៃនេះលោកនឹងបានត្រាស់ជាពពុទ្ធពិតប្រកបណាស់ផ្កាដោវិចិត្រទាំងឡាយរុះរោយចុះអំពីអាកាសក្នុងគណៈនោះផ្កាដោវិចិត្រទាំងនោះក៏ប្រកបក្នុងថ្ងៃនេះលោកនឹងបានត្រាស់ជាពពុទ្ធពិតប្រកបមហាសមុទ្រក៏ស្រក់ចុះលោកធាតុទាំង10000ក៏ញាប់ញ័រក្នុងគណៈនោះមហាសមុទ្រនិងលោកធាតុទាំងពីរនោះក៏លាន់ឮកោរំពងក្នុងថ្ងៃនេះលោកនឹងបានត្រាស់ជាពពុទ្ធប្រកបភ្លើងនរកទាំង10000ក៏រលត់ក្នុងគណៈនោះភ្លើងទាំងនោះក៏រលត់ក្នុងថ្ងៃនេះលោកនឹងបានត្រាស់ជាពពុទ្ធព្រះអាទិត្យត្រាស់សច្ចៈមន្តិលផ្កាយទាំងពួងក៏ប្រកបព្រះអាទិត្យនិងផ្កាយទាំងនោះក៏ប្រកបក្នុងថ្ងៃនេះលោកនឹងបានត្រាស់ជាពពុទ្ធប្រកប
ក្នុងការគ្មានភ្លៀងទឹកក៏ផុសផុលឡើងលើផែនដីក្នុងគណៈនោះទឹកផុសផុលឡើងលើផែនដីក្នុងថ្ងៃនេះលោកនឹងបានត្រាស់ជាពពុទ្ធពួកផ្កាយទាំងឡាយក៏រុងរឿងផ្កាយនខត្តរិទ្ធទាំងឡាយប្រកបដោយព្រះច័ន្ទខែវិសាខក៏រុងរឿងក្នុងមណ្ឌលអាកាសលោកនឹងបានត្រាស់ជាពពុទ្ធប្រកបថ្ងៃនឹងថ្ងៃពេញបរមីខែវិសាខទៀតថ្ងៃដែលទទួលការព្យាករណ៍នឹងចំណែកពួកសត្វដែលនៅក្នុងរុនពួកសត្វដែលនៅក្នុងជ្រោះក៏ចេញចាកអំពីលំនៅរបស់ខ្លួនពួកសត្វទាំងអស់នោះក៏បោះបង់លំនៅចោលក្នុងថ្ងៃនេះលោកនឹងបានត្រាស់ជាពពុទ្ធប្រកបណាស់សេចក្តីអាប់សុកមិនមានដល់សត្វទាំងឡាយសត្វទាំងឡាយជាអ្នកត្រេកអរក្នុងគណៈនោះពួកសត្វទាំងអស់នោះជាអ្នកត្រេកអរក្នុងថ្ងៃនេះលោកនឹងបានត្រាស់ជាពពុទ្ធប្រកបរោគទាំងឡាយដ៏ស្រាលស្រាលស្ងប់រងាប់ទៅទាំងសេចក្តីស្រេកឃ្លានក៏វិនាសទៅការស្ងប់រោគនិងការវិនាសសេចក្តីស្រេកឃ្លានទាំងនោះក៏ប្រកបក្នុងថ្ងៃនេះលោកនឹងបានត្រាស់ជាពពុទ្ធប្រកបរាគៈក៏ស្រាក់ស្រាមទៅទោសៈមោហៈក៏បាត់បង់ទៅក្នុងគណៈនោះរាគៈនិងកិលេសទាំងអស់ក៏ប្រសិច្ចៈទៅក្នុងថ្ងៃនេះលោកនឹងបានត្រាស់ជាពពុទ្ធប្រកបឯភ័យមិនមានក្នុងកាលនោះការមិនមានភ័យនោះក៏ប្រកបក្នុងថ្ងៃនេះព្រោះហេតុនោះទើបយើងដឹងថាលោកនឹងបានត្រាស់ជាពពុទ្ធប្រកបណាស់ទូលីក៏ចាត់ចាយទៅខាងលើការចាត់ចាយទូលីក៏ប្រកបក្នុងថ្ងៃនេះព្រោះហេតុនោះទើបពួកយើងដឹងថាលោកនឹងបានត្រាស់ជាពពុទ្ធប្រកបក្លិនស្អុយក៏ផាត់ចេញក្លិនទឹកក៏ផ្សាយទៅក្លិនទឹកនោះក៏ផ្សាយចេញក្នុងថ្ងៃនេះលោកនឹងបានត្រាស់ជាពពុទ្ធប្រកបពួកទេវតាទាំងពួងវាតែអរូបព្រំចេញដែលប្រកបពួកទេវតាទាំងអស់នោះក៏ប្រកបក្នុងថ្ងៃនេះលោកនឹងបានត្រាស់ជាពពុទ្ធប្រកបពួកសត្វនរុអបាមានដែលប្រកបក្នុងគណៈនោះពួកសត្វនរុទាំងអស់នោះឯងក៏ប្រកបក្នុងថ្ងៃនេះលោកនឹងបានត្រាស់ជាពពុទ្ធក្នុងការនោះជញ្ជាំងទាំងឡាយក្តីរុនទ្វារទាំងឡាយក្តីភ្នំទាំងឡាយក្តីជាគ្រឿងរារាំងមិនមានឡើយកំពែងសន្ទះទ្វារនិងភ្នំទាំងឡាយនោះក៏คล้ายទៅជាអាកាសប្រកបក្នុងថ្ងៃនេះលោកនឹងបានត្រាស់ដឹងជាប្រពុតប្រកបចុតិនិងឧបបត្តិមិនមានក្នុងគណៈនោះនិមិត្តទាំងនោះប្រកបក្នុងថ្ងៃនេះលោកនឹងបានត្រាស់ជាប្រពុតប្រកបនិមិត្តទាំងនេះក៏ប្រកបដល់សត្វទាំងឡាយដើម្បីត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណពួកសត្វពោលថាបបិទ្ធសមេធតបោះសូមលោកផ្គងព្យាយាមឲ្យមាំមួនឡើងកុំត្រឡប់កុំថយក្រោយឡើយពួកយើងដឹងច្បាស់នៅហេតុនោះថាលោកនឹងបានត្រាស់ជាពពុទ្ធប្រកបដូច្នេះយ៉ាងណឹងបានព្រះពោធិសត្វបានស្ដាប់ព្រះតម្រាស់របស់ព្រះទសពលទីបង្កនិងពាក្យរបស់ទេវតាក្នុងវិមានចក្រវាលក៏កើតនៅសេចក្តីព្យាយាមដ៏ក្រៃលែងក៏បានគិតថាធម្មតាព្រះពុទ្ធទាំងឡាយទ្រង់មានព្រះតម្រាស់មិនមានតទេទេពាក្យរបស់ព្រះពុទ្ធទាំងឡាយមិនដែលប្រែទៅជាដតីទេដូចជាដុំដីដែលបោះទៅក្នុងអាកាសត្រូវតែធ្លាក់មក
សត្វដែលកើតហើយត្រូវស្លាប់កាលអរុណរះប្រកាសហើយព្រះអាទិត្យក៏នឹងរះឡើងរាជសីដែលចេញអំពីគូហាត្រូវបន្លឺនៅសៃហានីតស្ត្រីដែលមានកលត្រូវតែដាក់ចុះនៅភារៈដោយពិតប្រកបយ៉ាងណាធម្មតាព្រះតម្រាស់របស់ព្រះពុទ្ធទាំងឡាយតែងពិតប្រកបមិនតទេទេក៏យ៉ាងនោះដែរអាត្មាអញនឹងបានត្រាស់ដឹងជាព្រះពុទ្ធដោយពិតព្រះព្រមពោស័កនឹងបានពោដូច្នេះឯងហ្នឹងហើយនៅមានសេចក្តីយ៉ាងណាទៀតនឹងបន្តទៅនៅថ្ងៃខាងស្អែកណាថ្ងៃស្អែកហ្នឹងយើងឈប់មួយថ្ងៃហើយថ្ងៃពុទ្ធយើងបន្តទៀតប៉ុណ្ណាសូមអនុមោទនាទុក្ខបត្តាចណតុក្ខាបយាបត្តាចណភយាសោកាបត្តាទោសាពេបេបានិណោសាទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុកសូមឲ្យជាសាន្តទៅដែលដល់ហើយនៅភ័យសូមឲ្យជាសាន្តបាត់ភ័យទៅដែលដល់ហើយសូមឲ្យជាសាន្តបានសេចក្តីសោទៅអងសូមអនុមោទនាបុណ្យនេះពីម្សិលមួយថ្ងៃហ្នឹងយើងបានស្ដាប់នៅពួកទេវតាទាំងឡាយអបអសាទរចំពោះព្រះបរមពុទ្ធិស័កសម្ដេចបណ្ឌិតដែលថានឹងបានត្រាស់ជាព្រះសម្មាសម្ពុទ្ធបានប្រកាសនោះអបអក្នុងការដល់នឹងអបអសព្វសាធុការកងរំពងទាំងមនុស្សទាំងទេវតាដោយសេចក្តីឧបមាដោយសេចក្តីឧបមាដ៏ច្រើនហ្នឹងហើយក៏បាននឹកឃើញដល់ពាក្យដែលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់យ៉ាងណាគឺប្រកបជាយ៉ាងណឹងគឺថាដំដីដែលគេចោលទៅលើមេឃទៅលើអាកាសហើយវារមែងធ្លាក់ចុះមកវិញមិនធ្លាក់មកដីវិញយ៉ាងណាពាក្យរបស់ព្រះពុទ្ធដល់ប្រសើរទាំងឡាយទៀងប្រកបក៏ដូចនោះដែរទៀងតែនឹងអ្វីដែលព្រះអង្គត្រាស់យ៉ាងណាគឺទៀងយ៉ាងនោះណាត្រាស់បន្ទូលរបស់ព្រះពុទ្ធទាំងឡាយមិនចេះឃ្លានឃ្លាទេហើយបានព្រះបរមពោធិសត្វថាអាត្មាអញនឹងបានត្រាស់ជាព្រះពុទ្ធពិតប្រកបហើយនឹកឃើញសេចក្តីឧបមាថាសេចក្តីស្លាប់របស់សត្វទាំងឡាយទៀងប្រកបណាស់សត្វទាំងឡាយប្រកបជាស្លាប់យ៉ាងណាព្រះពុទ្ធតម្រាស់របស់តែតម្រាស់របស់ព្រះសម្មាសម្ពុទ្ធទៀងតែប្រកបដូច្នោះដែរប្រកបណាស់តែព្រះអង្គត្រាស់ហើយនោះហើយនឹកសេចក្តីឧបមាច្រើនណាថាកាលដែលរាត្រីអស់ទៅព្រះអាទិត្យតែងតែរះឡើងព្រះត្រីនឹងអស់ទៅព្រះអាទិត្យនឹងរះឡើងហើយយ៉ាងណាព្រះបន្ទូលរបស់ព្រះពុទ្ធដល់ប្រសើរទាំងឡាយក៏ទៀងប្រកបក៏ដូច្នោះដែរ
សីហៈដែលចេញអំពីដំណេកតែមិនលើសំលេងយ៉ាងណាមិញព្រះបន្ទូលរបស់ព្រះពុទ្ធដល់ប្រសាទទាំងឡាយក៏ទៀងប្រកបដែរព្រះអង្គពោលច្រើនដល់ស្ត្រីដែលការសម្រាលគាត់នៃស្ត្រីដែលមានគាត់ធ្ងន់ហើយទៀងស្ត្រីនឹងទៀងដែរនឹងសម្រាលហើយយ៉ាងណាព្រះបន្ទូលរបស់ព្រះពុទ្ធដល់ប្រសាទទាំងឡាយក៏ទៀងប្រកបដូច្នោះដែរហើយសមេធតបោះក៏ធ្វើការដាក់ចិត្តដាក់ចិត្តថាអាត្មាអញនឹងបានជាពុទ្ធពិតប្រកបសบายចិត្តណាស់តែញាតិញោមបានព្រះជាកមកថាអូយើងនឹងបានជាពុទ្ធដល់អបណ្ណាទៅដាក់ចិត្តដាក់កាយទៅអូអញប្រកបជាបានណាស់ប្រកបជាបាននៅសម្បត្តិនឹងហើយនៅភាពជាធំបែបនឹងហើយអានេះមិនដឹងថារងនរណាឲ្យធំជាងព្រះទៅទៀតនោះហើយហើយសព្វថាព្រះពុទ្ធព្រះអង្គជាកថានឹងបានជាពុទ្ធនេះអនាគតនោះតអនឹកថាយើងប្រកបជាបានជាពុទ្ធពិតប្រកបហើយក៏បានពិចារណានៅធម៌ដែលធ្វើឲ្យបានជាពុទ្ធក៏បានចាណាទៅមើលនៅលោកធាតុទាំងមូលដោយលំដាប់ទៅធរដែលធ្វើឲ្យបានជាពុទ្ធនៅក្នុងទីណាណោះលេខមើលជុំវិញមើលនៅលោកទាំងមូលទៅគាត់ថាតើធរនាំឲ្យបានជាពុទ្ធនឹងនៅឯណានៅខាងលើឬនៅខាងក្រោមទិសទៅឬទិសធំណែហើយក៏បានឃើញនៅអង្គទានបារមីឃើញនៅទានបារមីឯណោះទេជុំចូលឲ្យទៀនកុំឲ្យសេះសើឲ្យដូចជាក្អមនៃគេផ្កាប់ដូច្នោះហើយណាញាតិយកធ្វើបានអត់អត់បានទេបែរព្រះអង្គមេត្តាធ្វើបានដែរសុំសុំញាតិពេកដូចធ្លាក់សធាមិនដឹងហ្នឹងយើងចិត្តបដ្ឋិតចិនឬក៏ថាចិត្តដែរមិនលុបដោយជាព្រះបរមពុទ្ធិស័កហ្នឹងគឺយ៉ាបាណាយ៉ាបាសុំដបងយកសបាចិត្តឲ្យសុំញឹកញយទេទេមិនមិនដឹងតែចិត្តតែយ៉ាមែនតើណាតែបានថាសរសើរព្រះបរមពុទ្ធិស័កណាតែព្រះអង្គតាមចិត្តបញ្ញាទៅអ្នកទៀតក៏ដោយអ្នកកំពុងពោះមជ្ឈមយ៉ាងណាក៏ដោយគឺត្រូវតែឲ្យកុំឲ្យសេះសើដូចជាក្អមដែលគេផ្កាប់អញ្ចឹងតែមានដោយទឹកមកវិញណាក្អមផ្កាប់ក្អមហើយនោះ
បានក្នុងការនោះសម្ភិតបណ្ឌិតក៏ពិចារណាឲ្យក្រៃលែងទៅទៀតទៅក៏គិតថាធម៌ដែលធ្វើឲ្យទៅជាពុទ្ធមិនមែនត្រឹមតែប៉ុណ្្នឹងទេតែមិនមែនត្រឹមតែទៀនទេពិចារណាទៅចារណាទៅក៏ឃើញនៅសីលបារមីមិនត្រឹមតែថាធ្វើតែទៀនតែបានជាពុទ្ធមិនមែនទេអត់ទាន់គ្រប់ទេតន្តែមានសិលមួយទៀតគឺសីលបារមីហើយក៏បានមានគំនិតគិតហើយក៏ទូមានខ្លួនឯងថាណេសម្ភិតបណ្ឌិតចាប់តាំងអំពីពេលនេះទៅអ្នកក៏បីបំពេញនៅសីលបារមីនឹងឲ្យបរិបូរណាដូចជាសច្ចាមរិយមិនស្រណោះអាឡោះអាឡៃសុំអាឡោះអាឡៃសុំបីតែជីវិតរក្សានៅរងឧទ័យរបស់ខ្លួនយ៉ាងណាចាប់តាំងពីពេលនេះទៅអ្នកក៏មិនត្រូវសោកស្ដាយសុំបីតែជីវិតព្រះអង្គរក្សាសិលហើយតាំងចិត្តរក្សាសិលហើយសូម្បីតែជីវិតព្រះអង្គក៏លះបង់ដែរយើងមើលប្រវត្តិរបស់ចំបៃយនិករាជប្រវត្តិភូរតនិករាជអីមើលព្រះអង្គអត់មានគិតដល់ការព្រះអង្គត្រូវរស់អីយ៉ាងណាទេតែមិនឲ្យថាសិលរស់ចាំជីវិតនឹងអស់ទៅក៏អស់ទៅមិនមានសំណោះអាឡោះអាឡៃក្នុងជីវិតឡើយហើយហើយចាប់ក៏បានទូមានខ្លួនតែចាប់តាំងពីពេលនេះទៅអ្នកមិនត្រូវសោកសំបីតែជីវិតទេត្រូវរក្សាសិលប្រសិនបើអ្នករក្សាយ៉ាងនេះហើយអ្នកនឹងបានជាពពុទ្ធទូមានខ្លួនឯងហើយបានពិចារណាពិចារណាតទីថាព្រះពុទ្ធទាំងឡាយមិនមែនមានត្រឹមតែប៉ុណ្ណេះទេអាត្មាអញនឹងជ្រើសរើសរកនៅពុទ្ធការកធម៌ដតីទៀតដែលជាធម៌ញាណពូទញ្ញាណឲ្យសម្រេចកាលនោះតថាគតជ្រើសរើសរកក៏ឃើញនៅសីលបារមីទី2ដែលព្រះពុទ្ធសាសនាទាំងឡាយអំពីបរាណធ្លាប់ខ្សែធ្លាប់អាស្រ័យមកហើយក៏ទូមានខ្លួនឯងថាមនីសមេតបណ្ឌិតអ្នកឯងចូលសមាទានធ្វើនៅសីលបារមីនេះឲ្យមាំមួនបើអ្នកចង់លុះនៅពោធិញ្ញាណចូលបំពេញនៅសីលបារមីចោះនឹងហើយឧបមាដូចសច្ចាមរិយនឹងរក្សានៅកន្ទុយដែលជាពាក់នឹងរបស់អ្វីមួយហើយគឺថាស៊ូស្លាប់ក្នុងទីនោះមិនព្រមផ្ដាច់កន្ទុយចោលឡើយយ៉ាងណាអ្នកចូលបំពេញនៅសិលទាំងឡាយនៅក្នុងភូមិទាំង4ចូលរក្សាសត្វកាដូចជាសត្វចាមរៃរក្សានៅកន្ទុយដូច្នោះឯងហ្នឹងបានបាក់ពីរហើយបានលំដាប់នោះសមេធបណ្ឌិតក៏ពិចារណាឲ្យក្រៃលែងទៅទៀតគាត់ថាធាត់ដែលនាំឲ្យបានជាពុទ្ធមិនមែនត្រឹមតែប៉ុណ្ណឹងទេប្រហែលជានៅមានទៀតប្រកបជានៅមានទៀតក៏បានឃើញថាបើត្រឹមតែមានតទៀនត្រឹមតែមានតសិលបើខ្វះការបួសក៏អត់បានដែរមកចឹងហ្មងព្រះពោធិសត្វទាំងឡាយការដែលបានទទួលការព្យាករគឺបារមីឲ្យត្រូវបំពេញនោះគឺមកប្រកបថាត្រូវធ្វើអីខ្លះអត់មានចាំបាច់ត្រូវទៅបង្រៀនព្រះពោធិសត្វឲ្យធ្វើអីទេព្រះអង្គដឹងដោយព្រះអង្គឯងហ្នឹងថាមិនមែនត្រឹមតែទៀនមិនមែនត្រឹមតែសាលទេត្រូវមាននេកម្មជាបារមីទី3ហើយក៏បានគិតថាទូមានខ្លួនឯង
ខណេសមេធបណ្ឌិតចាប់តាំងពីពេលនេះតទៅអ្នកគប្បីបំពេញនៅនេកមបារមីនឹងឲ្យបរិបូរដូចជាបរោះដែលនៅក្នុងគុកមិនមានសេចក្តីប្រាថ្នានៅក្នុងគុកនោះឡើយបរោះនោះរមែងកន្ទុកកន្ទិញតែម្យ៉ាងនឹងមិនចង់នៅឡើយយ៉ាងណាសូម្បីអ្នកក៏ចូលធ្វើភពទាំងពួងឲ្យដូចជាគុកដែរប្រាថ្នានឹងរួចផុតចាកភពទាំងពួងបែរមុខឆ្ពោះចេញទៅការបួសអ្នកនឹងបានត្រាស់ជាប្រពន្ធដោយអាការៈយ៉ាងនេះឲ្យឃើញភពនៅក្នុងលោកហ្នឹងការមកភពរូបភពអរូបភពហ្នឹងដូចជាគុកអញ្ចឹងអ្នកជាប់ទោសនៅក្នុងគុកនឹងអត់មានប្រាថ្នាដើម្បីថាអញនៅក្នុងគុកនឹងស្រួលអត់ទេគឺត្រូវចង់ចេញពីគុកនោះចាណាព្រះអង្គទូលមានខ្លួនឯងថាភព3នេះការមកភពរូបភពអរូបភពដូចជាគុកអញ្ចឹងចឹងត្រូវតែប្រឹងប្រែងដើម្បីចេញអំពីគុកនោះដោយការបព្វជាដោយការបួសណាប្រសិនបើអ្នកប្រព្រឹត្តយ៉ាងនេះហើយនឹងបានជាប្រពុតក៏បានពោលនៅគាថាព្រះពុទ្ធទាំងឡាយមិនមែនមានត្រឹមតែប៉ុណ្ណេះទេពុទ្ធធម៌ពុទ្ធការកធម៌មិនមែនមានត្រឹមតែប៉ុណ្ណេះទេអាត្មាអញនឹងជ្រើសរើសរកនៅពុទ្ធការកធម៌ដទៃទៀតដែលជាគ្រឿងញ៉ាំងពោធិញ្ញឲ្យសម្រាប់កាលនោះតថាគតក៏ជ្រើសរើសរកក៏បានឃើញនៅនេកមបារមីទី3ដែលព្រះពោធិសត្វទាំងឡាយអំពីបរាណធ្លាប់សែតស្រុកអាស្រ័យមកហើយទូមានខ្លួនឯងថាមនាសមេធបណ្ឌិតអ្នកចូលសមាធិធ្វើនៅនេកមបារមីនេះឲ្យមាំមួនបើអ្នកចង់លុះនៅពោធិញ្ញាណចូលបំពេញនៅនេកមបារមីចុះហ្នឹងហើយបានឧបមាដូចជាបរោះជាប់គុកនឹងមិនចង់នៅគុកនឹងណាហើយបានក្រោយមកសមេតបណ្ឌិតនឹងក៏ពិចារណាទៅទៀតពិចារណាទៅទៀតទៅក៏ឃើញនៅធម៌ដែលមកឲ្យបានទៅជាប្រពុតនឹងមិនមែនត្រឹមតែប៉ុណ្្នឹងទេមិនមែនត្រឹមតែទៀនមិនមែនត្រឹមតែសារមិនមែនត្រឹមតែនេកមៈទេពិចារណាពិចារណាទៅក៏ឃើញនៅបញ្ញាបារមីណាឃើញនៅបញ្ញាបារមីហើយក៏បានទូមានខ្លួនឯងថាមនាសមេធបណ្ឌិតចាប់តាំងពីពេលនេះទៅអ្នកក៏បីបំពេញនៅបានបញ្ញាបារមីនឹងឲ្យបរិបូរអ្នកកុំបីវាបុគ្គលណាមួយឡើយទោះបីមនុស្សនោះថោកទាបមនុស្សកណ្ដាលមនុស្សជាន់ខ្ពស់ក៏បីចូលទៅរកបណ្ឌិតទាំងអស់ឲ្យសួរបញ្ហាដូចជាភិក្ខុអ្នកត្រាច់បណ្ឌបាទមិនបានវានៅតកោណាមួយឡើយក្នុងបណ្ដាតកោផ្សេងផ្សេងមានតកោថាទៀតជាដើមតែទៅបណ្ដាតាមលំដាប់ប្រមែងបានអាហារល្មមយ៉ាងជីវិតឲ្យប្រព្រឹត្តទៅយ៉ាងណាសូម្បីអ្នកក៏ត្រូវចូលទៅរកបណ្ឌិតហើយសួរក៏យ៉ាងនោះដូចគ្នាអ្នកនឹងបានត្រាស់ជាប្រពុតយើងទៅពីខោទាំងឡាយលោកទៅបណ្ឌបាដើម្បីបានជាហានអត់មានកថាអូចង់អំឡងផ្ទះទេឲ្យថាគេដាក់ណាដល់ថាមកបិណ្ឌនៅមុខតោញាតញោមអញ្ចឹងថាមានញាតញោមដាក់ហើយលោកក៏គង់ទៅយ៉ាងណាក៏បី
ឲ្យចូលទៅសួរបណ្ឌិតទាំងឡាយទោះបីថាអតិខ្ពង់ពោះយ៉ាងណាក៏ត្រូវចូលទៅសាកសួរដើម្បីបាននៅបញ្ញាកុំវាបងឡើយណាកុំវាបងឡើយការដែលបានប្រព្រឹត្តយ៉ាងនេះហើយរំលែងបានទៅជាពុទ្ធតែបានពោលនៅគាថាដូចមុនចឹងពុទ្ធការកធមមិនមែនត្រឹមតែប៉ុណ្ណេះទេក៏បានឃើញនៅបញ្ញាបារមីនឹងហើយមានឧបមាដូចជាភិក្ខុទៅទៅបិណ្ឌបាតហើយបានក្រោយមកក៏បានពិចារណាទៅទៀតក៏ឃើញធម៌ដែលនាំឲ្យបានទៅជាពុទ្ធនឹងមិនមែនត្រឹមតែប៉ុណ្ណេះទេក៏បានឃើញនៅវិរិយៈបារមីវិរិយៈបារមីជាបារមីទី5ហើយក៏មានគំនិតគិតថាណែសមេធបណ្ឌិតចាប់តាំងពីពេលនេះទៅអ្នកគប្បីបំពេញនៅវិរិយៈបារមីឲ្យពេញបរិបូរណ៍ដូចជាសីហមគ្គរាជជាសត្វមានសេចក្តីព្យាយាមមាំគ្រប់ឥរិយាបថយ៉ាងណាឯអ្នកក៏ត្រូវមានសេចក្តីព្យាយាមមាំតាំមានសេចក្តីព្យាយាមមិនធូរថយក៏យ៉ាងនោះអ្នកនឹងបានប្រាសជាពុទ្ធឯណានក៏ពិចារណាទៅទៀតក៏ឃើញនៅខន្តិបារមីឃើញទៅពុទ្ធការកធัวហ្នឹងមិនមែនត្រឹមតែប៉ុណ្ណឹងទេអាត្មាអញនឹងជ្រើសរើសរកនៅពុទ្ធការកធัวដតីទៀតដែលជាធัวញាំងពូទញ្ញាណឲ្យសម្រេចកាលនោះតថាគតកំពុងជ្រើសរើសរកក៏បានឃើញនៅខន្តិបារមីទី6ដែលពោធិសត្វទាំងឡាយអំពីបុរាណធ្លាប់ខ្សែធ្លាប់អាស្រ័យមកហើយក៏បានទូមានខ្លួនឯងថាមនីសមេធបណ្ឌិតអ្នកចូលសមាទាននៅខន្តិបារមីទី6នេះឲ្យមកមួនអ្នកក៏មានចិត្តបែកជា2ក្នុងខន្តិបារមីអ្នកនឹងបាននៅពោធិញ្ញាណមិនខានឡើយធម្មតាផែនដីរមែងអត់ទ្រាំចំពោះវត្ថុទាំងពួងទោះស្អាតក្តីមិនស្អាតក្តីដែលគេដាក់ចុះហើយរមែងមិនធ្វើនៅសេចក្តីថ្នាំងថ្នាក់និងសេចក្តីត្រេកអរឡើយយ៉ាងណាអ្នកក៏គួរអត់ទ្រាំនឹងការរាប់អាននិងការមើលងាយរបស់ពួកជនទាំងពួងក៏យ៉ាងនោះដែរអត់ទ្រាំអត់ធន់ដូចជាផែនដីអញ្ចឹងណាផែនដីនឹងទោះគេដាក់ចុះនៅរបស់ល្អក្តីមិនល្អក្តីផែនដីនឹងមិនញាប់ញយមិនថ្នាំងថ្នាក់មិនត្រេកអរយ៉ាងណាក៏បីទូមានចិត្តឲ្យអត់ទ្រាំអត់ធន់ដល់ក្រៃលែងនៅការរាប់អាននិងការមើងងាយរបស់ជនដតីទាំងពួងលោកដល់នៅខន្តិបារមីហើយនឹងបានសម្រេចនៅសម្ពោធិញ្ញាណមិនខានឡើយហើយបានពិចារណាទៅទៀតថាពុទ្ធធម៌ទាំងឡាយមិនមែនមានតែប៉ុណ្ណេះទេខ្មែរអញនឹងជ្រើសរើសរកពុទ្ធការកធម៌ដតីទៀតហើយក៏បានឃើញនៅសច្ចបារមីហ្នឹងមានគ្រប់ណាត្រូវមានសច្ចបារមីនឹងមួយទៀតហ្នឹងហើយក៏បានទូមានខ្លួនឯងថាចូលសមាធិនៅសច្ចបារមីនេះឲ្យមាំមួនកុំឲ្យបែកសោះធម្មតាកាយព្រឹកជាជញ្ជីងរបស់លោកព្រមទាំងទេវលោករមែងមិនឃ្លៀងឃ្លាតចន្ទ័យក្នុងរដូវឃ្លៀងឬហេមន្តរដូវឡើយ
ញាតិញោមព្រលឹមឡើងទៅមើលផ្កាយព្រឹកមើលអត់មានដាវខុសបន្លងរបស់ខ្លួនទេទៀងប្រកបបន្លងរបស់កាយព្រឹកនឹងយ៉ាងណាអ្នកគុំទៀតចាវិថីក្នុងសច្ចៈទាំងឡាយក៏យ៉ាងនោះដែរលុះដល់នៅសច្ចៈបារមីហើយនឹងបានសម្រេចសម្ពោធិញ្ញាណមិនខានឡើយណាយើងក៏តល់ទេខ្លះក៏ហកសិនហើយណាថារឿងវាធ្ងន់ធ្ងរដោះស្រាយចេញមានតែក៏ហកណាត្រូវវិធីសាស្ត្រក៏ហកល្អល្អទៀតនោះល្មមមកគេជឿបានហើយបានក្រោយមកក៏បានពិចារណាទៅទៀតថាធម្មតាការដែលនាំឲ្យបានទៅជាប្រពុតមិនមែនត្រឹមតែប៉ុណ្ណឹងទេក៏បានឃើញនៅអធិដ្ឋានបារមីហើយមានកំណត់ទូលមានខ្លួនឯងថាចាប់តាំងពីពេលនេះទៅណាអ្នកជាប់បំពេញនៅអធិដ្ឋានបារមីអធិដ្ឋានវត្ថុណាទុកក៏បីជាអ្នកមិនញាប់ញ័រក្នុងអធិដ្ឋាននោះដូចជាភ្នំដូចជាភ្នំការខ្យល់បក់គ្រប់ទិសមករំលែងមិនញាប់ញ័ររំលែងមិនក៏ក្រើកគង់នៅក្នុងទីដើមរបស់ខ្លួនយ៉ាងណាសូម្បីអ្នកក៏ជាយ៉ាងនោះដែរបុគ្គលមិនញាប់ញ័រក្នុងការតាំងចិត្តងប់របស់ខ្លួនក៏យ៉ាងនោះដែរអ្នកនឹងបានទៅជាពុទ្ធយើងមើលរឿងរ៉ាវដែលយើងធ្លាប់ដឹងមកតែព្រះរំពោសថាព្រះអង្គតាំងចិត្តថាធ្វើអ្វីហើយគឺថាធ្វើឲ្យបានធ្វើឲ្យបានអត់មានញាប់ញ័រទោះបីថាឧបសគ្គបណ្ណាក៏ដោយអ្វីដែលព្រះអង្គតាំងចិត្តអធិដ្ឋានហើយគឺត្រូវតែបានមកអញ្ចឹងដល់មកពីអធិដ្ឋានរបស់ព្រះអង្គគឺងប់មួនណាស់ជាចូលចាំដែរថុតឋានតាំងចិត្តធ្វើអ្វីឲ្យបានមួយណាមិនលះបង់នៅសេចក្តីព្យាយាមតាំងចិត្តថុតឋានធ្វើបន់ឲ្យបានតាំងចិត្តមិនបានដូចជាព្រះអង្គក៏ដោយគឺយើងរៀនតាមព្រះអង្គក្នុងគោលដៅមួយដើម្បីចេញផុតអំពីលោកនេះណាហើយបានពិចារណាទៅទៀតណាឃើញថាធរនាំឲ្យបានទៅជាប្រពុតនឹងមិនមែនត្រឹមតែប៉ុណ្ណឹងទេក៏បានឃើញនៅមេត្តាបារមីទី9ហើយក៏មានកំណត់ទូមានខ្លួនឯងថាណេសមេធបណ្ឌិតចាប់តាំងពីនេះតទៅអ្នកក៏បីបំពេញនៅមេត្តាបារមីបរិបូរក្នុងវត្ថុដែលជាប្រយោជន៍និងមិនជាប្រយោជន៍ក៏បីមានចិត្តតែមួយដូចជាធម្មតាទឹករមែងធ្វើឲ្យត្រជាក់ខ្សែទូទៅដល់មនុស្សអាក្រក់និងមនុស្សល្អយ៉ាងណាសូម្បីអ្នកក៏ចូលជាបុគ្គលមានចិត្តតែមួយដោយមេត្តាក្នុងសត្វទាំងឡាយក៏យ៉ាងនេះដែរណាល្អក៏ដោយមិនល្អក៏ដោយអាក្រក់ក៏ដោយល្អក៏ដោយគឺមានចិត្តមេត្តានឹងស្មើទូទៅទាំងអស់ណាសមេធបណ្ឌិតបាទថាថានៅមេត្តាបារមីទី9ហ្នឹងហើយបានឃើញនៅបារមីទី10គឺឧបេក្ខាបារមីគឺតាំងចិត្តថាអ្នកក៏បីបំពេញនៅអធិដ្ឋនៅឧបេក្ខាបារមីហ្នឹងក៏បីដាក់ចិត្តជាកណ្ដាលក្នុងសុខនិងទុក្ខដូចជាផែនដី
ការមនុស្សចោលរបស់ស្អាតក្តីមិនស្អាតក្តីផែនដីរមែងដាក់ចិត្តជាកណ្ដាលយ៉ាងណាសំបីអ្នកក៏ដូចនោះដែរចូលដាក់ចិត្តជាកណ្ដាលសុខនិងទុក្ខក៏យ៉ាងនោះដែរមិនញាប់ញ័រនៅរវាងកណ្ដាលនៃសុខនិងទុក្ខនឹងហើយក៏បាទថិតឋាននៅអុបេខាបារមីនឹងទៅនេះជាបារមីទី10នឹងបានសមេធបណ្ឌិតនឹងក៏គិតថាពុទ្ធកាលកធរដែលជាគ្រឿងអប់រំបន្ទុំនៅពោធិញ្ញាណមានត្រឹមតែប៉ុណ្ណេះឯងណាមានត្រឹមតែប៉ុណ្ណឹងទេវាលែងបារមី10នេះចេញហើយធរដតីមិនមានទេបារមីទាំង10នេះសំបីខាងលើក្នុងអាកាសក៏មិនមានសំបីខាងក្រោមផែនដីក៏មិនមានទិសទាំងឡាយមានទិសខាងកើតជាដើមក៏មិនមានឯបារមីទាំងមេទាំងនេះមាននៅក្នុងហរតីនៅក្នុងហតិយៈរបស់អាត្មាអញនេះឯងមានបារមីណាទៅនៅខាងក្រៅពីចិត្តនោះឬបារមីហ្នឹងគឺនៅក្នុងចិត្តរបស់ព្រះបរមពុទ្ធសាសន៍យើងក៏ចាំយើងអាចសាងបារមីក្នុងចិត្តរបស់យើងហ្នឹងតាមឃើញថាបារមីទាំងនោះតាំងនៅក្នុងហរតីហើយក៏អធិដ្ឋានអធិដ្ឋាននៅបារមីទាំងអស់ឲ្យមាំមួនពិចារណាហើយពិចារណាទៀតត្រឡប់ទៅត្រឡប់មកទាញយកខាងចុងមកឲ្យដល់ចប់ខាងដើមទាញយកខាងដើមមកចប់ដល់ខាងចុងទាញយកត្រង់កណ្ដាលឲ្យមកចប់ត្រង់ខាងដើមនិងខាងចុងទាញយកទីបំផុតទាំងពីរមកចប់ត្រង់កណ្ដាលទាញយកបារមីទាំង10ឧបបារមី10បរមត្ថបារមី10នឹងគឺជាការបរិច្ចាគនៅវត្ថុខាងក្រៅជាទានបារមីចាណាអញ្ចឹងហើយការបរិច្ចាគនៅអវយវៈជាទានឧបបារមីការបរិច្ចាគនៅជីវិតជាទានបរមត្ថបារមីហើយក៏ពិចារណាត្រឡប់ចុះត្រឡប់ឡើងមិនត្រឹមតែបារមីទេរហូតដល់ទៅឧបបារមីនិងបរមត្ថបារមីទៀតចាណាចុះឡើងចុះឡើងដូចជាគេបង្វិលនៅគ្រឿងយន្តណាកោប្រេងទៅមកអញ្ចឹងចាណាឲ្យលាយចូលគ្នាដូចជាបុគ្គលយកកំពូលភ្នំសេនីរុកោក្នុងមហាសមុទ្រអញ្ចឹងក្នុងផ្ទៃចក្រវាលនេះការដែលព្រះបរមពុទ្ធសាសន៍ពិចារណាដែលបារមីទាំង10ដល់ដៃជះនៃធម៌ស្រាប់តែមហាប្រតិពីណាមហាប្រតិពីផែនដីមានកម្រាស់2សែនណា2សែន40000យោជន៍នេះ2សែន40000យោជន៍ផែនដីហ្នឹងណាក្នុងកម្ពីនឹងថាមានកម្រាស់240000យោជន៍ដូចជាញាប់ញ័រណាហាក់ដូចជាថាដាច់ជាដើមទឹកដើមបបោះត្រូវដំរីជាន់ចឹងឬដូចជាគ្រឿងយន្តដែលគេកំពុងតែគៀបអំពើចឹងលាន់ឬសំឡេងក៏ក្រឹកក៏ក្រេងខ្ទោផ្ទាគឺ
ក៏ក្រៅក្រែងឯណាស់ការដែលព្រះបរមពោធិសត្វបានពិចារណានៅបារមីទាំង10នឹងនឹងហើយបានព្រះអង្គពោលនៅពគាថាធម៌ទាំងឡាយណាជាគ្រឿងញ៉ាំងពោធិញ្ញាណឲ្យសម្ដែងធម៌ទាំងនោះមានក្នុងលោកត្រឹមតែប៉ុណ្ណេះពុទ្ធការកៈធម៌ដតីក្រៅអំពីបារមី10នោះមិនមានទេអ្នកចូលតាំងនៅក្នុងបារមីធម៌ទាំង10នោះឲ្យមាំមួនចុះអ្នកតាតថាគតពិចារណានៅបារមីទាំងនេះដោយសភាវៈសរៈសលក្ខណៈផែនដីទាំងមូលផែនដីទាំង10000លោកធាតុក៏ញាប់ញ័រដោយដៃជះនៃធម៌ធម៌ហ្នឹងញ៉ាំងលោកនេះឲ្យញាប់ញ័រគុណធម៌ផែនដីហ្នឹងក៏កម្រើកបន្លឺឡើងដូចជាគ្នាបំពើចឹងព្រឹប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 យំតែមើលគ្នាបំពើលន់ម៉េចផែនដីលន់ព្រឹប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 ញាប់ញ័រដូចជាត្រូវគេគៀបអញ្ចឹងណាបានកាលែព្រះមហាប្រតិពីនឹងកម្រើកំពើកនោះឯងមនុស្សម្នាដែលអាស្រ័យនៅនគររាមៈនឹងទុកខ្លួនអត់បានផែនដីនឹងវិញ្ញោអញ្ចឹងដូចវាទុកខ្លួនអត់បានដូចជាសាលាធំដែលត្រូវខ្យល់បក់ខ្យល់កំបុតបោមកបក់អញ្ចឹងនាំគ្នាដួលទៅអភិជនៈរបស់ស្មូនឆ្នាំងមានឆ្នាំងជាដើមនឹងតែកំពុងធ្វើប៉ះតកិច្ចគ្នាបែកតិចទីអស់ណាឆ្នាំងដីនឹងមិនចេះមហាជួតនឹងញាប់ញ័រមានរឿងអីចេះក៏ក្រើកម៉េះទុកខ្លួនបានចឹងទៅក៏ទៅចូលទៅគាល់ព្រះសម្មាសម្ពុទ្ធព្រះទីបង្ករៈហើយក៏បានក្រាបទូលសួរថាបបិទ្ធព្រះអង្គដល់ចំណាពួកខ្ញុំព្រះអង្គមិនជ្រាបនៅសក្តីនោះដោយមិនដាច់ទេព្រះអង្គនេះជារិទ្ធរបស់នាគបណ្ដាលឡើងឬព្រះអង្គឬក៏ថាពួកភូតយក្សបិសាចណាមួយគេធ្វើឲ្យកម្រើកកំពើកអញ្ចឹងនឹងម្យ៉ាងទៀតមហាជនទាំងអស់ហ្នឹងត្រូវធ្វើឲ្យក្តៅក្រហាយឧបទ្រពឬសួស្តីនឹងមានដល់លោកនេះសូមព្រះអង្គទ្រង់ប្រាស់ហេតុនោះដល់ខ្ញុំព្រះអង្គមករឿងហ្នឹងវាចង្រៃឬក៏វាយ៉ាងម៉េចតែជាផែនដីហ្នឹងញាប់ញ័រសម្បើម្ល៉េះបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ស្ដាប់ពាក្យរបស់អ្នកស្រុកទាំងនោះហើយក៏ត្រាស់ថាមនីអ្នកទាំងឡាយកុំភ័យខ្លាចឡើយអ្នកកុំភ័យខ្លាចឡើយកុំគិតអ្វីឡើយភ័យអំពីហេតុនេះមិនមានដល់ពួកអ្នកទាំងឡាយទេអត់មិនមែនជាហេតុឲ្យអ្នកទាំងឡាយភ័យទេថ្ងៃនេះសមេធបណ្ឌិតតថាគតព្យាករហើយថានឹងបានត្រាស់ជាប្រពុតពនាមព្រះគោដំក្នុងអនាគតកាលឥឡូវហ្នឹងសមេធបណ្ឌិតនឹងបានពិចារណានៅបារមីទាំងឡាយការដែលសមេធបណ្ឌិតនឹងកំពុងតែពិចារណានៅបារមីព្រោះដែលជះនៃធម៌លោកធាតុទាំង10000ក៏កម្រើកំពើទូទៅដូចបាញ់បាញ់ទាំងឯងបាញ់បាញ់ហ្នឹងដែលអំណាចដែលជះនៃធម៌ហ្នឹងលោកធាតុ10000ហ្នឹងកម្រើកញាប់ញ័រហើយហ្នឹងអ្នកបានព្រះអង្គត្រាស់នៅវិគាថាបរិស័ទរបស់ពុទ្ធមានចំនួនប្រមាណក្នុងទីដែលអង្គាសបរិស័ទនោះក៏ញាប់ញ័រ
ដេកជ្រប់លើផែនដីក្នុងពេលដែលប្រគល់ជាខាងលោកហ្នឹងឯងវិញ្ញាទៅមានដល់នឹងក្រាបលើដីព្រៀតខ្លាចនឹងរឿងអីអឺក្អមអីនឹងបែកតិចតិចគ្នាតិចតិចអស់ហ្នឹងអាមហាជនហ្នឹងក៏ភ័យញាក់ផ្អើលញ័រជុំគ្នាទូសួរព្រះអង្គមានហេតុល្អឬអាក្រក់ព្រះអង្គនឹងមានដល់មនុស្សសិលោកទាំងមូលឬសេចក្តីអន្តរាយបៀតបៀនយ៉ាងម៉េចទៅសូមព្រះអង្គប្រាប់សេចក្តីនោះដល់ខ្ញុំព្រះអង្គទាំងឡាយហ្នឹងបានព្រះមហាមុនីទីបង្កទ្រង់ញ៉ាំងមហាជនទាំងនោះឲ្យយល់ច្បាស់ថាអ្នកទាំងឡាយកុំមានសេចក្តីរង្គាសកុំខ្លាចចំពោះសេចក្តីញាប់ញ័រផែនដីនេះឡើយក្បត់តថាគតបានព្យាករក្នុងថ្ងៃនេះថាសមេតបណ្ឌិតនឹងបានត្រាស់ជាប្រពុតក្នុងលោកណាតើក្នុងការជាអនាគតសមេតបណ្ឌិតនោះកំពុងពិចារណានៅធម៌ដែលបញ្ចេញតែស្លេងពីបុរាណស្ទប់ខ្សែមកអានការសម្ពេតបណ្ឌិតនោះពិចារណានៅធរគឺពុទ្ធភូមិដែលឥតសេសសល់ព្រោះហេតុនោះបានជាផែនដី10000លោកធាតុព្រមទាំងទេវលោកញាប់ញ័រដូច្នោះអានានបានពួកមហាជននឹងក៏បានស្ដាប់រឿងនឹងទៅអំណាចតែជានៃបុណ្យបារមីដែលសម្ពេតបណ្ឌិតនឹងបានក្រុមសច្ចាថាឋានថានឹងបំពេញនៅបារមីទាំង10ដើម្បីបានត្រាស់ជាប្រពុតនៃអនាគតសូមអនុមោទនាទុក្ខបតាចណតុក្ខាភយបតាចណភយាសោកបតាអន្តសាពេតេបាទេណោសាទាំងឡាយទាំងពួងដែលដល់ហើយសេចក្តីទុំសូមឲ្យជាសាបានសេចក្តីទុំទៅដែលដល់ហើយនៅភ័យសូមឲ្យជាសាបានភ័យទៅដែលដល់ហើយសូមឲ្យជាសាបានសេចក្តីសោទៅរកសូមអនុមោទនាបុណ្យតទៅនៅក្នុងវិជាដកនៅក្នុងទូរេនិទានទូរេនិទានហ្នឹងគឺជានិទានដែលសម្ដែងតាំងតែពីព្រះអង្គទ្រង់ព្យាកររហូតមកដល់កំណើតនៃពវេសន្តរទូរេនិទានដែលវែងញាតិញោមដឹងថាពេលណាចប់ចប់ពេលណាក៏ចប់ទៅណានឹងមកក្នុងការពោលសរសើរគុណរបស់ព្រះបរមពោធិសត្វសមេតបណ្ឌិតដែលដែលបានទទួលការព្យាករណ៍ពីព្រះសម្មាសម្ពុទ្ធហើយក៏មានសភាពអស្ចារ្យណាក្នុងការនោះណាទេវតាក្នុង10000ចក្រវាលនោះក៏មកប្រជុំគ្នាណាហើយក៏បូជានៅព្រះពោធិសត្វដល់ការកម្រងគ្រឿងកោបដល់ជាតិទឹក
ហើយស្រាយប្រកាសនៅពាក្យសរសើរដែលជាមង្គលដល់ច្រើនក្រៃលែងណាស់ណាពោសរសើរនៅព្រះបរមពោធិសត្វថាបបពិតសមេធតបោះដល់ចម្រើនថ្ងៃនេះលោកតាំងសេចក្តីប្រាថ្នាធំណាស់ប្រាថ្នានៅសម្បត្តិជាធំនៅទៀបបាតមូលនៃព្រះសម្មាសម្ពុទ្ធព្រះទុសពលព្រះទីបង្កហើយសូមឲ្យសេចក្តីប្រាថ្នារបស់លោកនឹងបានសម្រេចកុំបីមានអន្តរាយឡើយណាការខ្លាចឬការតក់ស្លុតកុំបីមានដល់លោកឡើយឯរោគាព្យាធិសម្បីតែបន្តិចបន្តួចហ្នឹងក៏កុំបីមានកើតមាននៅក្នុងរាងកាយរបស់លោកឡើយសូមឲ្យលោកនឹងបំពេញបារមីនឹងឲ្យបានឆាប់រុះរាន់ហើយនឹងបានសម្រេចជាព្រះសម្មាសម្ពុទ្ធញាណសម្មាសម្ពុទ្ធញាណនឹងឲ្យប្រព្រឹត្តទៅនឹងទេវតាទាំងឡាយនឹងបានមកសរសើរលើកតម្កើងនឹងសូមឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាព្រៀបឧបមាដូចជាដើមឈើដែលចេញផ្កាចេញផ្លែតាមរដូវកាលយ៉ាងណាសម្បីលោកក៏ចូលបានពណ៌ត្រូវនៅសម្មាសម្ពោធិញ្ញាណដ៏ដំដោយឆាប់រុះរាន់កំបីកន្លងសម័យនោះក៏យ៉ាងដូច្នោះដែរសម្បើបានសម្រេចទៅតាមការព្យាយាមរបស់លោកចាស់ហ្នឹងទេវតាទាំងឡាយកាដែរស្រែកប្រកាសយ៉ាងនេះហើយក៏បានត្រឡប់ទៅកាន់ទេវស្ថានរៀងខ្លួនវិញទៅចំណាយព្រះពោធិសត្វកាដែរទេវតាពោសសាហើយក៏គិតថាអាត្មាអញនឹងបំពេញនូវបារមី10នេះឲ្យបរិបូរណ៍ហើយក្នុងទីបំផុតនៃ4អសង្ខៃនិង100000កាប់7នេះទៅអាត្មាអញនឹងបានត្រាស់ជាពុទ្ធយើងនឹងបំពេញនូវបារមីតាំងតែពីពេលនេះទៅនៅបារមីទាំង10នោះនឹងហើយក៏អធិដ្ឋាននៅសេចក្តីជាយាមឲ្យមាំហើយហោះទៅកាន់អាកាសមានមុខឈ្មោះទៅកាន់ព្រៃហែមពៀនក្នុងគណៈនោះឯងនឹងព្រះបរមពុទ្ធសាសនាបានបដិញ្ញាក្នុងចិត្តថានឹងបំពេញនៅបារមីនេះឲ្យពេញបរិបូរណ៍ក្នុងរយៈពេលក្នុងរយៈពេល4អសង្ខៃនិង100000ផែនដីកើតទៅមានពេលវេលាយូរណាស់ណាយូរណាស់មួយអសង្ខៃនឹងមិនតិចទេណាច្រើនណាស់នឹងនិយាយពីក្នុងនគររាមវតីនោះវិញក្នុងនគររាមវតីនឹងក៏អ្នកនគរក៏បានចូលទៅកាន់នគរហើយក៏បានថ្វាយទៀនណែថ្វាយទៀនដល់វិខុសង្ឃមានប្រពុតជាប្រធានណែណែនាំគ្នាថ្វាយទៀនទៅវិខុសរាប់សែនអង្គព្រះបរមសាស្តាព្រះសម្មាសម្ពុទ្ធព្រះទីបង្កព្រះអង្គទ្រង់សម្ដែងនៅពធណែដល់ពួកមហាជនឲ្យតាំងនៅក្នុងសរណៈតាំងនៅក្នុង
សារណគមជាទីពឹងហើយក៏ព្រះអង្គទ្រង់ចេញអំពីរមណគរនោះទៅព្រះអង្គដែងធោះហើយក៏ចេញទៅទៀតដើម្បីប្រោសដល់សត្វដែលមានឧបនិស្ស័យនឹងបន្តអំពីនោះមកព្រះអង្គទ្រង់តាំងនៅរហូតដល់អស់ប្រជញ្ញជនរបស់ព្រះសម្មាសម្ពុទ្ធទីបង្កលោកបំពេញនៅពុទ្ធកិច្ចគ្រប់យ៉ាងហើយក៏ប្រណិពានដោយអនុបាទិសេសនពានធិធតនឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងហើយក៏ព្រះអង្គត្រាស់សម្ដែងថាពួកបាសកបាសិកាទាំងនោះញ៉ាំងព្រះលោកនិយោព្រមទាំងភិក្ខុសង្ឃអាចារ្យរួចហើយក៏ដល់នៅព្រះសាស្តាទីបង្កនឹងជាទីពឹងព្រះធរជាទីពឹងព្រះសង្ឃជាទីពឹងតថាគតទ្រង់ញ៉ាំងបុគ្គលខ្លះឲ្យតម្កល់នៅក្នុងសរណគមញ៉ាំងបុគ្គលខ្លះឲ្យតាំងនៅក្នុងសាល5ញ៉ាំងបុគ្គលខ្លះទៀតឲ្យតម្កល់នៅក្នុងឧបនៅក្នុងសាល8នៅក្នុងសាល10នឹងព្រះអង្គទ្រង់ប្រទាននៅមគ្គដល់បុគ្គលខ្លះប្រទាននៅផលដល់បុគ្គលខ្លះណាប្រទាននៅផលដល់ដំទាំង4ដល់បុគ្គលខ្លះទៀតហើយព្រះអង្គប្រទាននៅបដិសម្ពទាជាធរឥតមានអវ័យស្មើដល់បុគ្គលខ្លះព្រះពុទ្ធដល់ប្រសើរជាងនរៈត្រង់ប្រទាននៅសមាបត្តិ8ដល់ប្រសើរដល់បុគ្គលខ្លះវិជា3ដល់បុគ្គលខ្លះអភិញ្ញា6ដល់បុគ្គលខ្លះព្រះមហាមុនីត្រង់ទូមានពួកជនដោយនៃជាគ្រឿងប្រកបនោះព្រោះហេតុនោះបានជាសាសនានៃព្រះលោកនាថជាគុណជាតិដ៏ធំទូលាយព្រះពុទ្ធពនាមទីបង្កមានព្រះហនុកាណាព្រះភ័ក្រចង្ការដូចជាប្រចាំថ្ងៃ12កើតអញ្ចឹងណាព្រះភ័ក្ររបស់ព្រះសម្មាសម្ពុទ្ធណាដូចប្រចាំថ្ងៃ12កើតតែញាតិញោមចាំមើលជប់ថ្ងៃ12កើតហ្នឹងឃើញប្រចាំរៀងយ៉ាងម៉េចហ្នឹងគឺព្រះភ័ក្ររបស់ព្រះអង្គត្រង់ព្រេកដូចថ្ងៃ12កើតអញ្ចឹងអាហ្នឹងហើយព្រះសម្មាសម្ពុទ្ធទីបង្កព្រះអង្គមានដងខ្លួននឹងមូលក្លំដូចជាគោឧសភៈអញ្ចឹងមមមាតនឹងមមដូចជាគោឧសភៈព្រះអង្គបានចម្លងនៅពួកជនច្រើនឲ្យរួចចាកទុក្ខតិហើយព្រះមហាមុនីត្រង់ឃើញពួកជនដែលគួរត្រាស់ដឹងថាត់នៅក្នុងទី100,000យោជត្រង់ចូលទៅចិត្តហើយញ៉ាំងពួកជននោះឲ្យត្រាស់ដឹងក្នុងគណៈនោះការត្រាស់ដឹងទី1ព្រះសម្ពុទ្ធត្រង់ញ៉ាំងពួកទេវតាប្រមាណជា100កោដ្ឋប្រមាណជា100កោដ្ឋនឹងឲ្យបានត្រាស់ដឹងអញ្ចឹងហើយការត្រាស់ដឹងលើកទី2ព្រះលោកនាថត្រង់ញ៉ាំងទេវតានិងមនុស្សប្រមាណជា90កោដ្ឋណាស់ច្រើនណាស់ជាតិញោម
រាប់ពាន់លានឲ្យបានត្រាស់ដឹងហើយនឹងឲ្យព្រះអង្គសម្ដែងនៅព្រះធម៌ក្នុងភពនៃទេវតាកាលនោះទេវតាប្រមាណជា 90,000 កោតបានត្រាស់ដឹងនេះជាការត្រាស់ដឹងលើកទី3ព្រះសាស្តាទីបង្កព្រះអង្គមានសាវកសន្និបាតការប្រជុំនៅសាវកដូចព្រះអង្គប្រជុំសាវកក្នុងព្រៃអេសីព្រៃឫស្សីវត្តវេលវ័នចឹងនឹងស្ម័យព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើង1250អង្គនឹងដល់ទៅព្រះទីបង្កលើកទី1នឹងភិក្ខុសង្ឃប្រមាណជា100,000កោត100,000កោតណាចាណាមិនមែន100កោត1000កោត10000កោតទេគឺ100,000កោតនេះកាលដែលព្រះចិនស្រីត្រង់យាងទៅក្នុងទីស្ងាត់លើកំពូលភ្នំឈ្មោះនារតៈព្រះខៃណាស្រាប្រាសចៈមន្តិលប្រមាណជា100កោតក៏មកប្រជុំគ្នានេះជាសាវកសន្និបាតលើកទី2ណាលើកទី1 100,000 កោតលើកទី2 100កោតណាហើយលើកទី3ប្រមាណជា90កោតនៅលើភ្នំសុទេសនៈហ្នឹងក្នុងកាលនោះព្រះតថាគតជាតបោះមានភ្នួងសក់មានជាយាមដល់ក្លៀវខ្លាត្រាច់ទៅឯដល់អាកាសជាអ្នកបានដល់នៅត្រើយនៃអភិញ្ញាទាំង5នឹងព្រះអង្គសម្ដែងខ្លួនឯងក្នុងការដែលព្រះអង្គនៅជាសមេធបណ្ឌិតនោះពួកសត្វចំនួន30,000បានត្រាស់ដឹងនៅសច្ចៈការត្រាស់ដឹងរបស់សត្វនឹងរាប់ថា1ឬ2រាប់មិនបានអស់ឡើយត្រាស់ដឹងនឹងក្នុងសម័យកាលនៃព្រះសម្មាសម្ពុទ្ធទីបង្កនឹងអ្នកត្រាស់ដឹងនោះរាប់មិនអស់រាប់ដឹងជាច្រើនប៉ុណ្ណាទៅទេគេឲ្យបានសម្រេចមគ្គផលហើយយើងកាលនឹងមិនដឹងជាទៅឯណាបានជាគេសម្រេចអស់ហើយនៅអត់បានទៅគេណាហ្នឹងឥឡូវនឹងទិញសពតហើយទៅណាទិញសពតចោះឈ្មោះហើយនៅចោះហើយណាចោះទៅយើងដឹងនៅណាថ្ងៃណាគេហៅទៅក៏ទៅទៅណាអានឹងឯព្រះសាស្តាព្រះសាសនារបស់ព្រះទីបង្កមានភភិកជាគុណជាធំទូលាយមានជនច្រើនស្ដុកស្ដំសាយភាយណាគឺព្រះអង្គទ្រង់ជំរះល្អហើយក្នុងកាលនោះប្រខៃណាស្រាប់ប្រមាណជា400,000អង្គ400,000អង្គបានលុះអភិញ្ញា6មានរិទ្ធច្រើនតែងហែហោមព្រះពុទ្ធទីបង្កដែលទ្រង់ជៀបច្បាស់នៅលោកសពគ្រប់ក្នុងសម័យនោះពួកជនណាមួយដែលមិនបានលុះព្រះអរហន្តនៅជាសេខបកុលលះបង់នៅការកើតជាមនុស្សពួកជននោះរមែងត្រូវគេតេះដៀល
ណាបានត្រឹមសោតាត្រឹមសកតានៅគេតេះដៀលទៀតវាសំគួរតែបានជាព្រះអរហន្តណាម៉ៃកានោះអ្នកទៅអ្នកបរិយតពីនឹងគូច្រើនមែនតើណាហើយបានត្រឹមសោតាហើយនឹងគេតេះដៀលទៅទៀតហើយយើងនោះរសោតាមិនតាន់ឃើញទេនៅវុទ្ធជនឡើយសាសនារបស់ព្រះពុទ្ធទីបង្ករីសាយល្អរុងរឿងដោយពួកព្រះអរហន្តប្រខៃណាស្រោបណែជាតាតិបុគ្គលប្រសិជ្ជៈមន្តិលសព្វកាលណែនគររបស់ព្រះសាស្តាព្រះនាមទីបង្កឈ្មោះរមវតីណែនឹងព្រះអង្គម្ដែងណាហើយក្សត្រព្រះនាមសុទេវៈសុទេវៈហ្នឹងជាប្របីតាណាហើយប្រមេតាហ្នឹងព្រះនាមសុមេធាព្រះចិនស្រីត្រង់នៅគ្រប់ក្រងផ្ទះអស់10000ឆ្នាំណាគាត់ថានៅកោះញាតិញោម10000ឆ្នាំហើយញាតិញោមនៅផ្ទះប្រមាណខែប្រមាណឆ្នាំណាទីតែមួយណាហើយព្រះអង្គគាត់ថានៅគ្រប់ក្រងផ្ទះជាកោះបរិភោគកាមនឹង10000ឆ្នាំណាហើយព្រះអង្គមានប្រសាទខ្ពស់ណា3ខ្នងប្រសាទទី1ឈ្មោះហង្សប្រសាទណាទី2កោញ្ចនៈប្រសាទទី3មយុរៈប្រសាទមានប្រសាទដូចជាហង្សដូចជាកងោកគេធ្វើប្រសាទហ្នឹងណាណែមានពួកនារី300000នាក់ណាសុទ្ធសឹងតែស្អាតស្អាតណា300000នាក់ញាតិញោមបំរើព្រះអង្គអើយដឹងច្រើនមិនទៅទេណា300000នាក់ណាហែហោមបំរើព្រះអង្គហើយនារីឈ្មោះបតុមាអ្នកដែលឈ្មោះបតុមាជាមហេសីណាជាមហេសីហើយព្រះរាជាអរោះព្រះនាមឧសភខន្ធៈណាឧសភខន្ធៈព្រះចិនស្រីដែលនៅជាព្រះបរមពូស័តព្រះអង្គឃើញនៅនិមិត្តទាំង4ណាមានចាស់មានជរាមានមរណៈមានចាស់មានឈឺមានស្លាប់និងអ្នកបួសណាហើយក៏ព្រះអង្គចេញបួសដោយយានដំរីចេញទៅនឹងអត់ទៅសេះទៅដោយដំរីហើយព្រះអង្គព្យាយាមបំពេញនៅបារមីនឹងប្រមាណជា10ខែបានសម្រាប់ជាព្រះសម្មាសម្ពុទ្ធណាឆាប់ព្រះសម្មាសម្ពុទ្ធនៃយើងព្រះអង្គព្យាយាម6ឆ្នាំណាហើយព្រះសម្ពុទ្ធទីបង្កព្យាយាមប្រមាណជា10ខែតែប៉ុណ្ណោះណាព្រះមុនីមានប្រតីប្រព្រឹត្តព្យាយាមណាបានប្រាស់ជាព្រះពុទ្ធព្រះមហាមុនីទីបង្កត្រូវព្រមរតនាហើយព្រះចិនស្រីមានព្យាយាមធំត្រង់ញាំងធម្មចក្រឲ្យប្រព្រឹត្តទៅក្នុងវត្តនន្ទៈត្រង់គង់ទៀបគល់ច្រែ
ហើយធ្វើការញោមញីនៅតេរថៃសម័យកាលនៃព្រះសម្ពុទ្ធទីបង្កហ្នឹងក៏មានពួកតេរថៃដែរយើងហៅថាតេរថៃនោះព្រះសុមង្គលៈនិងព្រះទេសៈជាអក្សាវៈព្រះមង្គលៈនិងព្រះទេសៈហ្នឹងជាសាវៈឆ្វេងស្ដាំព្រះសាកតៈជាឧបថាបំរើព្រះទីបង្កនឹងដូចព្រះអនន្តព្រះសាកតៈដូចព្រះអនន្តអញ្ចឹងនាងនន្ទានិងពនាងសុនន្ទាជាអក្សាវិកាដូចជាពនាងខេមានិងអបលវណ្ណាណាពោធិព្រឹក្សរបស់ព្រះមានព្រះភិអង្គនោះគេហៅថាដើមលៀបយើងស្គាល់ដើមលៀបដែរណែដើមលៀបគេអាចទទួលទានបានណានឹងឧបាសកឈ្មោះតពស្សៈនិងផលិកៈដែលជាឧបថាដល់ប្រសើរពនាងនាងសរិមានិងនាងសោណាជាឧបថាយិការបស់ព្រះសាស្តាទីបង្កនិងព្រះមហាមនីទីបង្កព្រះអង្គមានកម្ពស់40ម៉ែត្រ80ហត្ថយន្តយងកម្ពស់អត់ว่า80หัดนะ40ม.ปู่แม่นแต่นพระองค์ลอรุ่งเรืองลอรุ่งเรืองนะนะลอดูจีដើមឈើប្រចាំทวีปអញ្ចឹងឬក៏ដូចជាដើមសាលព្រឹកមានផ្ការីកស្គូស្គីយរស្មីរបស់ព្រះអង្គសាយទៅបានប្រមាណជា10យោជជុំវិញ10យោជញាតិញោមរាល់ថ្ងៃនឹងប្រចាំថ្ងៃ10យោជណាព្រះមហេសីព្រះអង្គមានប្រជជន100,000ឆ្នាំណាព្រះទីបង្កមានប្រជជន100,000ឆ្នាំញាតិញោមយូរយូរអស្ចារ្យមែនទែនយើងក៏មិនហួសណាញាតិញោមណាយើងក៏គង់បានដែរណោះដល់ថ្ងៃញាតិញោមជើញកើតក្នុងសម័យកាលព្រះអរិយមេត្រីព្រះសាមេត្រី80,000ឆ្នាំញាតិញោមច្រើនតែចាំទៅនឹងណោះដល់ថ្ងៃឬក៏ថាបរិនិព្វានមុននឹងទៀតក៏មុនទៅចោះយ៉ាងយូរបំផុតបញ្ចប់បញ្ហាក្នុងសម័យកាលនៃព្រះសាមេត្រីមកសង្ឃឹមអញ្ចឹងណាគំថាយើងនឹងបញ្ចប់បញ្ហានៅក្នុងសម័យកាលនៃព្រះសាមេត្រីអញ្ចឹងកុំមកជាប់ចំពាក់អីនៅក្នុងលោកនេះទៀតយើងមកវឹកវរណាពិបាកណាបញ្ហាផ្សេងផ្សេងនឹងដោះមកចប់ទេអញ្ចឹងការដែលបរិនិព្វានមកដល់ហើយញាតិញោមមានតែសុខម្យ៉ាងមានតែសុខអត់មានអ្វីក្នុងលោកនេះទៀតទេយើងអស់លែងតែអត់មានខ្វល់ខ្វាយមានមកកើតទុក្ខលំបាករឿងអីណាណីក្តៅពេកតិចពេកអីអត់ចាំបាច់មកខ្វល់ទេព្រោះយើងអត់មាននៅក្នុងលោកនេះទៀតទេចប់ណាខណ្ឌចប់តែម្ដងជីវិតក្នុងសង្សារវដ្តរបស់យើងនឹងឈឹងណាមិនចាំបាច់រវីរវល់ខ្វាយខ្វល់អីនៅក្នុងលោកនេះទេហ្នឹងព្រះអង្គមានបច្ចុប្បន្នណាម
ួយសែនឆ្នាំអានេះការដែលព្រះអង្គគង់នៅទ្រង់ញាងព្រះសិទ្ធធម៌នឹងឲ្យរុងរឿងចម្លងមហាជនញាងមហាជននឹងឲ្យឆ្លងសង្សារវដ្តនឹងព្រះអង្គញាងមនុស្សនិងទេវតាឲ្យឆ្លងសង្សារវដ្តនឹងបានច្រើនណាស់ព្រះទីបង្កព្រមទាំងសាវកបរិណពានទៅដូចជាគំនរភ្លើងដែលរុងរឿងហើយរលត់ទៅដូច្នោះណារុងរឿងហើយប៉ុន្តែក៏គង់តែនឹងមានការវិនិច្ឆ័យទៅវិញជាធម្មតាណាទោះបីជារុងរឿងយ៉ាងណាអស្ចារ្យយ៉ាងណាប្រសើរយ៉ាងណាក៏គង់តែរលត់ទៅវិញជាធម្មតាទោះបីរឹតក្តីយោះក្តីនឹងចក្រតនៈឯដោបបាទាទាំងនោះក្តីក៏រលត់ទៅដែរសម្បត្តិទាំងអស់ក៏អន្តរធានទៅបានព្រះអង្គសម្ដែងឱណោសង្ខារទាំងពួងជារបស់សូនតទេព្រះចិនស្រីជាសាស្តាចារ្យបណ្ឌាមទីបង្កត្រង់ប្រេតពីងក្នុងវត្តនន្ទៈណាព្រះអង្គដែលធម្មចក្រក្នុងវត្តនន្ទៈហើយប្រេតពីងក៏វត្តនន្ទៈដែរណាដល់នៃការសង្វេគទៅបីថាសម័យកាលនោះព្រះអង្គរុងរឿងយ៉ាងណាក៏ដោយណាសពាំងសមន្តរហេតੰអ្នកនុរតាសត្វសង្ខារាទេទីបង្ករោជីណូសត្ថានន្ទារាមមមមហិនពុតោអោណោសង្ខារទាំងពួងជារបស់សូនតទេព្រះចិនស្រីជាសាស្តាចារ្យបណ្ឌាមទីបង្កត្រង់បរិណពានហើយក្នុងវត្តនន្ទាណាព្រះស្ដោបរបស់ព្រះចិនស្រីនោះកម្ពស់36យោជន៍ណាគេសាងតម្កល់ទុកនៅក្នុងវត្តនន្ទានោះឯងកាលនោះពួកជនបានកសាងនៅព្រះស្ដោបកម្ពស់3យោជន៍ទៀបគល់ពោធិព្រឹក្សសម្រាប់បញ្ចុះបាននិងចីវរគ្រឿងបរិក្ខានិងគ្រឿងប្រើប្រាស់របស់ព្រះសាស្តានោះក្នុងទីនោះឯងនឹងបានខាងក្រោយមកញាតិយមព្រះទីតាំងកនឹងចប់មកវគ្គទៅណាចប់មកវគ្គទៅមកដល់សម័យកាលនៃព្រះសម្ពុទ្ធពនាមកោណ្ឌញ្ញៈណាព្រះអង្គប្រេណពានទៅទៅសាសនារបស់ព្រះអង្គកន្លងទៅប្រមាណជាមួយអសង្ខ័យយូរញាតិយមកន្លងទៅមួយអសង្ខ័យបានព្រះសម្ពុទ្ធពនាមអញ្ញាកោណ្ឌញ្ញៈពនាមកោណ្ឌញ្ញៈក៏ត្រាស់ដឹងឡើងក្នុងលោកនឹងនិយាយសង្ខេបក្នុងសម័យកាលនៃព្រះពុទ្ធព្រះអង្គពនាមកោណ្ឌញ្ញៈត្រាស់ដឹងឡើងហើយព្រះអង្គក៏ប្រជុំសាវកសន្និបាតនឹង3លើកដែរការប្រជុំលើកទី1នឹងមានប្រមាណជា100,000កោដ្ឋដែរហើយលើកទី2មាន1,000កោដ្ឋលើកទី3មាន90កោដ្ឋណាព្រះអង្គប្រជុំសាវកសន្និបាត
្នុងការនោះព្រះបរមពោធិសត្វនៃយើងនេះព្រះពោធិសត្វដែលក្នុងសម័យកាលនៃពុទ្ធទីបង្កពនាមសមេធបណ្ឌិតហើយមកក្នុងព្រះកោដញ្ញហ្នឹងព្រះអង្គយន់យកកំណើតកើតជាស្ដេចចក្រពត្តិពនាមវិជីតាវីស្ដេចចក្រពត្តិក្នុងសម័យកាលនោះព្រះអង្គជាស្ដេចចក្រពត្តិពនាមវិជីតាវីវិជីតាវីព្រះអង្គបានថ្វាយមហាទានដល់ភិក្ខុសង្ឃមានពុទ្ធជាប្រធាននឹង100,000អង្គ100,000កោដ្ឋអង្គណា100,000កោដ្ឋណាមិនមែនតិចទេណា100,000កោដ្ឋអង្គថ្វាយមហាទានបានព្រះបរមសាស្តាព្រះអង្គទ្រង់ព្យាករព្រះពោធិសត្វថានឹងបានត្រាស់ជាពុទ្ធហើយទ្រង់សម្ដែងធម៌ឲ្យព្រះពោធិសត្វស្ដាប់ធម្មកថារបស់ព្រះសាស្តាហើយក៏បានលះនៅរាជសម្បត្តិជាស្ដេចចក្រពត្តិនឹងទៅបួសណាព្រះវិជីតាវីនឹងទៅបួសណាហើយរៀនបត្រៃបេដកបានសម្រេចនៅសមាបត្តិ8និងអភិញ្ញា5ញ៉ាំងសមាបត្តិ8និងអភិញ្ញា5ឯកើតឡើងហើយមានឈានមិនសាបសូន្យក៏ទៅកាន់ព្រហ្មលោកទៅអានឹងក្នុងសម័យកាលនៃព្រះកោដញ្ញសម្ពុទ្ធសម្រាប់ព្រះកោដញ្ញសម្ពុទ្ធក្នុងកាលនោះព្រះអង្គនគរក្នុងកាលនោះឈ្មោះរាមវតីដែរក្សត្រនាមសុនន្ទៈជាព្រះរាជបិតាណាហើយព្រះមេតាព្រះនាមសុជាតាណាសុជាតាព្រះមេតារបស់ព្រះពុទ្ធព្រះសម្ពុទ្ធកោដញ្ញៈណាហើយព្រះផតតៈនិងសុផតតៈនឹងជាអក្យសាវកឆ្វេងស្ដាំឧបថៈបំរើផ្ទាល់ប្រចាំថ្ងៃនឹងឈ្មោះអនុរុទ្ធពនាងទេសាថេរីនិងឧបទេសាថេរីជាអក្យសាវិកាដើមឈើដែលព្រះអង្គត្រាស់ដឹងមានឈ្មោះថាសាលកល្យាននៃសាលកល្យាននៃគេហៅថាដើមផ្លូវនាងគ្រប់លើកដែរញាតិញោមដើមផ្លូវនាងដើមផ្លូវនាងហ្នឹងដឹងមិនទៅដូចផ្លូវមែនក៏មិនដឹងណែហើយសពរកាយមានកម្ពស់88ហត្ថ44ម៉ែត្រនេះកម្ពស់ពោះណែហើយមានព្រះអង្គមានបច្ចុប្បន្ន100,000ឆ្នាំដែរណែព្រះកោដញ្ញៈណាមានបច្ចុប្បន្ន100,000ឆ្នាំ100,000ឆ្នាំហ្នឹងកាលដែលព្រះសម្ពុទ្ធទីបង្កនិងព្រះសម្ពុទ្ធកោដញ្ញៈត្រង់មានដៃជះរុងរឿងរកទីបំផុតគ្មានមានយុះរាប់មិនបានមានគុណប្រមាណមិនបានមិនងាយបុគ្គលគ្របសង្កត់បានឡើយព្រះសម្ពុទ្ធមានភាពរុងរឿងក្រៃលែងណាស់ណានៅក្នុងកាលតអំពីនោះមកព្រះសម្ពុទ្ធមួយអង្គទៀតញាតិញោមព្រះសម្ពុទ្ធមួយអង្គ
ើមែនមួយអង្គទេនេះហើយ4អង្គនឹងប្រមាណជាកន្លងទៅមួយអសង្ខៃមានពពុតត្រាស់ដឹងឡើង4អង្គហើយក្នុងកាប់នោះពពុតត្រាស់ដឹងឡើង4អង្គមានពពុតពនាមព្រះមង្គលៈ1ព្រះសម្ពុទ្ធពនាមសុមនៈ1ព្រះសម្ពុទ្ធពនាមរេវតៈ1និងព្រះសម្ពុទ្ធពនាមសោភិតៈ1ព្រមានពភៈពនាមមង្គលៈព្រមានកលៈនឹងខាងខ្លាអស្ចារ្យរុងរឿងណាស់ញាតិញោមមានការប្រជុំសាវកសន្និបាតនឹង3លើកដែរលើកទី1មានភិក្ខុ100,000កោដ្ឋលើកទី2មានភិក្ខុនឹង100,000កោដ្ឋដែរលើកទី1 100,000លើកទី2 100,000កោដ្ឋហើយលើកទី3នឹងមានភិក្ខុ90កោដ្ឋដឹងជាលោកយកទៅណាយកមកច្រើនណាស់មើលដាច់កន្ទុយភ្នែកណាភិក្ខុលោកគង់តម្រៀបគ្នា100,000អង្គអីហើយ100,000កោទៅមិនលៀនទេណាណាមិនមែនលៀនទេ1,000លៀនដឹងដាក់តណាណាចាំមើលទីទៀតដឹងហ่ะចាំមើលដាក់តណាចាណាណាបានលើកថាព្រះភិតាមេត្តាដតីរបស់ព្រះមេភិកពនាមថាអនន្តអនន្តកុមារបានយាងមកកាន់សំណាក់របស់ទ្រង់ហើយស្ថាបធម៌មួយអន្លើដោយសាវកប្រមាណជា90កោណព្រះទុសពលបានប្រាស់នៅអនុពពីកថាដល់ព្រះភិតាប្អូនណាព្រះជាកុមារជាមួយនឹងបរិស័ទក៏សម្រេចជាព្រះអរហន្តមួយអន្លើដោយបដិសន្ធិទាព្រះសាស្តាទ្រង់សម្លឹងមើលនៅបពចរិយារបស់កុលបុត្រទាំងនោះទ្រង់ទតឃើញឧបនិស្ស័យនៃបាបនិងជីវរដែលសម្រេចដោយរិទ្ធក៏បានទ្រង់លាពហុចេញមកពហុខាងស្ដាំនឹងក៏បានត្រាស់ថាអេថៈភិក្ខវោពួកអ្នកចូលមកជាភិក្ខុចុះណាព្រះអង្គអនុញ្ញាតឲ្យជាភិក្ខុក្នុងគណៈនោះឯងជន់ទាំងអំបាននោះក៏ត្រត្រង់នៅបាទនឹងជីវរដែលសម្រេចដោយរិទ្ធបរិបោដោយអកប្បកិរិយាដូចជាបថេរៈមានវាសា60អញ្ចឹងហើយចោមរោមថ្វាយបង្គំព្រះសាស្តានេះជាការប្រជុំសាវកលើកទី3របស់ព្រះអង្គលើកទី3ហ្នឹងស្ដាប់ធម៌ហើយបានសម្រេចជាព្រះអរហន្តទាំង90កោដ្ឋហ្នឹងហើយក៏បួសក្នុងការនោះព្រះអង្គប្រជុំសាវកសន្និបាតតែម្ដងហ្នឹងប្អូនព្រះអង្គប្អូនមានបរិវារ90កោដ្ឋហ្នឹងញ៉ៃពីរស្មីព្រះអង្គញាតិញោមរស្មីដែលចេញអំពីបវរកាយរបស់ព្រះអង្គប្រមាណជា80ហັດដោយជុំវិញណា80ហັດដោយជុំវិញណាខាងខ្លាណាស់ណាលើងឆ្ងាយណាជាធម្មតាព្រះសម្ពុទ្ធស
សេងផ្សេងហ្នឹងមិនខ្លាំងក្លាទេតែព្រះរស្មីរបស់ព្រះមង្គលៈហ្នឹងមិនដូច្នោះទេរស្មីចេញអំពីបវរកាយរបស់ព្រះមានពភពនាមមង្គលៈហ្នឹងផ្សាយទៅប្រមាណជា10000កាត់10000ចក្រវាលយត់ញោមថាណា10000ចក្រវាលគ្រាន់តែចក្រវាលមនុស្សហ្នឹងចក្រវាលយើងហ្នឹងជិះយន្តហោះអត់ផត់ផងមិនដឹងថាជីផត់មិនទៅទេហើយនេះ10000ចក្រវាលដោយជុំវិញមិនដឹងថាពលឺនឹងខ្លាំងប៉ុណ្ណាទៅហើយពលឺនឹងមិនមែនដោយរិទ្ធព្រះអង្គទេគឺជានិច្ចកាលភ្លឺរាល់ថ្ងៃចឹងថ្ងៃណាក៏ភ្លឺម៉ោងណាក៏ភ្លឺយប់ស្មាមាងក៏ភ្លឺតាំងនៅអស់កាលទីជានិច្ចនិយាយអំពីដើមឈើវិញផែនដីភ្នំនឹងមហនឹងសមុទ្រនឹងភ្លឺទាំងអស់ភ្លឺតែហើយទៅសំបីតែឆ្នាំងបាយនឹងក៏មានពលឺដែរឆ្នាំងបាយក្នុងផ្ទះនឹងក៏មានពលឺដូចមាសដែរយត់យើងច្រឡំឆ្នាំងមាសតាមពិតពលឺព្រះអង្គភ្លឺព្រះអង្គជះទៅនឹងវាចាំងដល់ក្នុងផ្ទះឆ្នាំងបាយប្រកាប់ចោលនឹងច្រឡំស្មានដែរស្មានដែរមាសដែរហ្នឹងហើយម្យ៉ាងទៀតព្រះអង្គមានបច្ចុប្បន្នប្រមាណជា90000ឆ្នាំ90000យត់យើងហ្នឹងមានបច្ចុប្បន្នគង់នៅយូរណាស់ព្រះអង្គរុងរឿងដូចជាព្រះអាទិត្យដូចជាព្រះច័ន្ទនិយាយអំពីព្រះអាទិត្យព្រះច័ន្ទវិញអត់ដឹងដឹងថាឯណាព្រះអាទិត្យឯណាព្រះច័ន្ទអត់ឃើញមិនដែលឃើញសោះណាវាមិនដឹងថាទៅភ្លឺហ្មិចបើព្រះអង្គភ្លឺជាងព្រះអាទិត្យព្រះអាទិត្យព្រះច័ន្ទទៅទៀតគឺมันអាចញ៉ាំងរស្មីឲ្យប្រកបបានទេព្រោះអំណាចនៃរស្មីរបស់ព្រះសម្ពុទ្ធព្រះមង្គលៈណាព្រះអាទិត្យព្រះច័ន្ទនឹងมันអាចបញ្ចេញរស្មីរបស់ខ្លួនឯងបានគេកំណត់ពេលយប់និងពេលថ្ងៃនឹងគឺដោយសัตว์ទេណាសัตว์ចូលទៅនំអល្ងាចហើយសัตว์ចេញពីទៅនំវិញអានឹងមិនន័យថាភ្លឺហើយណាគឺពលឺរបស់ព្រះសម្ពុទ្ធនឹងគឺភ្លឺរុងរឿងខ្លាំងជាងពលឺព្រះអាទិត្យសត្វលោកនឹងដឹងយប់នឹងថ្ងៃនឹងដោយអំណាចនៃផ្ការីកនោះផងនៅផ្ការីកហ្នឹងដោយបាក់សីចេញពីសម្បុកចូលសម្បុកអីជាដើមអញ្ចឹងហ្នឹងហើយគេសួរថាព្រះពុទ្ធទាំងឡាយដតីនឹងមិនមានអានុភាពដូច្នោះទេអត់មានពលឺអញ្ចឹងទេធម្មមិនមែនមិនមានទេណាធម្មតាព្រះពុទ្ធគ្រប់ព្រះអង្គទ្រង់បំណងក៏បីផ្សាយរស្មីឲ្យអស់ដោយលោកធាតុមើលឬច្រើនជាងនោះទៀតក៏បានដែរគ្រប់ព្រះពុទ្ធព្រះអង្គអាចផ្សាយរស្មីបានណាក៏បីផ្សាយរស្មីទៅអស់លោកធាតុ10000លោកធាតុណាឯព្រះរស្មីដែលផ្សាយចេញអំពីព្រះសរីរៈរបស់ព្រះសម្ពុទ្ធមង្គលៈនឹងផ្សាយទៅអស់លោកធាតុ10000ជាតិជាការដូចជារស្មីមួយភៀមរបស់ព្រះពុទ្ធដតីដែរណាព្រះពុទ្ធនៃយើងព្រះសម្មាសម្ពុទ្ធព្រះសមណគោតមមកព្យាមផ្សាយចេញពលឺភ្លឺប្រចាំចឹងទៅនឹងនិយាយអំពីបព្វកម្មណាបព្វកម្ម
របស់ព្រះសម្ពុទ្ធព្រះមង្គលៈណាក្នុងការនោះព្រះអង្គអន្ទូលការដែលមិនទាន់បានជាត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធនៅក្នុងកំណើតមួយដោយពវេសន្តរអញ្ចឹងដូចគ្នាញាតិញោមទៅព្រៃដូចគ្នាទៅក្នុងព្រៃទៅកាន់ភ្នំវងកត់បរិពតដូចគ្នាទៀតក្នុងការនោះមានយៈមួយឈ្មោះខរតិតិកៈខរតិតិកៈបានលើថាព្រះអង្គនឹងមានអធិស្ស្រ័យពេញចិត្តទៅនៅក្នុងការឲ្យទានក៏បានចូលទៅរកបាននិមិត្តខ្លួនធ្វើជាព្រាមមួយហើយសូមនៅបត់ទាំងពីរហ្នឹងអំពីព្រះបរមពុរិស័ទអ្នកសូមកោតទាំងពីរហ្នឹងព្រះពុរិស័ទហ្នឹងក៏ពោលថាណែព្រាមយើងនឹងឲ្យកូនយើងនឹងឲ្យកូនដូច្នេះហើយក៏ទ្រង់ត្រេកអររីករាយធ្វើនៅផែនដីមានទឹកជាទីបំផុតទាំងឲ្យញាប់ញ័រហើយព្រះអង្គជ្រះថ្លាបានអបទាននៅបត់នឹងដល់ព្រាមដែលតែយៈនិមិត្តធ្វើជាព្រាមនឹងនឹងបានឲ្យនៅកូនទាំងពីរនឹងហើយយៈនឹងយកចេញពីព្រះអង្គបានតិចឈរផ្អែកធ្នាក់ដៃនឹងទីបំផុតជាងក្រំបានជា30ម៉ែត្រអីពីជាងក្រំនឹងចាប់កូននឹងលើកឡើងខំក្រឹបតែពីក្រួបក្រួបដូចគេទៅពីចាប់យ៉ាងយំណាចាប់ទូចទូចនោះគ្រួចអីណាពីក្រួបក្រួបចឹងទៅហ្នឹងអស្ចារ្យញាតិញោមឈោផ្អែកទៅទំពាស៊ីទីរុនឹងដូចគេទំពាស៊ីឬអាស័យចឹងក្រួបក្រួបហើយនិយាយអំពីព្រះបរមពុរិស័ទសំបីតតូមនុស្សប៉ុនសរសៃសក់ក៏អត់មានណាអស្ចារ្យអញ្ចឹងអត់មានតូមនុស្សទេហ្នឹងមិនតូស័កនឹងមិនអាចកើតឡើងនៅក្នុងហរតីរបស់ព្រះមហាបរោះបានទេព្រះអង្គសម្លឹងមើលនៅយៈដែលកំពុងតែទំពាស៊ីនៅកូនហ្នឹងណាគ្រប់គ្រប់ចេញឈាមមកយើងឃើញឈាមនឹងចេញតាមមាត់មកហូរមកណាដូចជាអណ្ដាតភ្លើងក្នុងមាត់យ៉ាងហាមាត់ទៅក៏ហងសិតតែឈាមយល់ដឹងហើយព្រះសម្ពុទ្ធព្រះពោធិសត្វក្នុងកាលនោះព្រះពោធិសត្វមានកលៈក្នុងកាលនោះណាក៏បានគិតថាសុតិណាំងវតមេទីណាំងណាសុតិណាំងវតមេទីណាំងទៀនដែលអាត្មាអញឲ្យល្អហើយឲ្យល្អហើយបៃតេនឹងសោមនោះដល់ក្រៃលែកបានកើតឡើងពេញសរីរៈហើយណាបានព្រះពោធិសត្វនឹងធ្វើសេចក្តីប្រាថ្នាថាដោយផលនៃទៀនរបស់អាត្មាអញនេះក្នុងអនាគតសូមមានរស្មីផ្សាយដោយទំនងនេះឯងណាព្រះអាស្រ័យសេចក្តីប្រាថ្នារបស់ព្រះមហាសាទទើបរស្មីផ្សាយចេញអំពីវរកាយរបស់ព្រះអង្គអស់កាលប្រមាណប៉ុណ្ណោះ10000ចក្រវាលហ្នឹងបបច្ចរិយាមានដតីទៀតមានណាស់មានច្រើនហ្នឹងបានឮថាក្នុងការនោះព្រះពោធិសត្វនៃយើងនេះឃើញបច្ចេកដីរបស់ព្រះពុទ្ធមួយព្រះអង្គក៏គិតថាអញគួរបរិច្ចាគជីវិត
ព្រះអង្គព្រះមង្គលៈញាតិញោមព្រះបរមពោធិសត្វព្រះមង្គលៈនោះទៅឃើញចេតិយឃើញចេតិយរបស់ព្រះពុទ្ធមួយអង្គហ្នឹងក៏គិតថាយើងនឹងបរិច្ចាគជីវិតរបស់យើងទៅយកអាកណាត់ហ្នឹងទៅជលក់ប្រេងឲ្យរុំពេញទៅខ្លួនរុំពេញទៅខ្លួនអស់ដោយគេរុំរុំអីរុំខ្លួនពេញទាំងអស់ជលក់ប្រេងហ្នឹងណាហើយទៅយកសម្ពុតយកអីមកជលក់ប្រេងហ្នឹងពេញទៅខ្លួនហ្នឹងຕົកដល់មុខបន្តិចហ្នឹងហើយទៅយកអាប្រេងហ្នឹងទៅចាក់ទៅនៅក្នុងថាសមាសមួយថាសហ្នឹងតម្លៃ100000ហើយកម្ពស់មហាណាស់ខ្ពស់ណាស់ហើយមានតែឆេះជាគៀងហ្នឹង1000ជុំវិញ1000ដាក់នៅក្នុងភេជ្ជៈហ្នឹងហើយព្រះអង្គដុតខ្លួនដុតទាំងអាប្រឆេះដុតទាំងអាប្រេងហ្នឹងភ្លឺឲ្យសន្ធោក្នុងយប់ហ្នឹងហើយព្រះអង្គដើរជុំវិញបច្ចេកដីណាប្រតិសិនជុំវិញបច្ចេកដីហ្នឹងអស់មួយយប់ទល់ភ្លឺហើយពពោធិសត្វកំពុងតែព្យាយាមហ្នឹងក៏ថ្ងៃរះឡើងកម្ដៅសំបីតែតាច់ទួចត្រឹមតែថាក្ដៅដល់រោមចុងរោមហ្នឹងក៏អត់មានដែរហាក់ដូចជាចូលទៅក្នុងលង្វែកនៃផ្កាឈូកក្រហមអញ្ចឹងភ្លើងឆេះសន្ធោពេញតែខ្លួនប៉ុន្តែព្រះអង្គអត់ក្ដៅទេហ្នឹងញាតិញោមចង់សាអត់ណាកុំសាអីណាណាសាព្រះបរមពោធិសត្វព្រះអង្គមានបុណ្យខ្ពស់យើងសាដូចតិចបាទអានឹងណងាយហើយណងាយធម្មតាធម៌រមែងរសានៅអ្នកប្រព្រឹត្តធម៌ណាបានព្រះអង្គត្រាស់ថាធម្មោហវេរកតិធម្មចារឹងធម្មោសច្ចិណោសុគមាវហតិអេសានិសង្សោធម្មេសច្ចិណេអតុកតង្កេចតិធម្មចារីណានធម៌រមែងរសានៅអ្នកប្រព្រឹត្តធម៌ដោយពិតធម៌ដែលបុគ្គលសន្សំល្អហើយរមែងនាំមកនៅសេចក្តីសុខនេះជាអានិសង្ឃក្នុងធម៌ដែលបុគ្គលសន្សំល្អហើយបុគ្គលអ្នកប្រព្រឹត្តធម៌រមែងមិនទៅកាន់ទុគតិឡើយសូមអនុមោទនាទុក្ខបតាចណិតទុក្ខាបយាបតាចណិភយាសោកបតាចណិសោកាហន្តសាបេបេបានិណោសាទទាំងឡាយទាំងពួងតែកោហើយនៅសេចក្តីទុកសូមឲ្យជាសានបានសេចក្តីទុកទៅដែលដល់ហើយនៅភ័យសូមឲ្យជាសានបាត់ភ័យទៅដែលដល់ហើយសូមឲ្យជាសាទបានសេចក្តីសោទៅអងសូមអនុមោទនា